សានសោតហ្នឹងគឺយើងចូលមកដល់ជាង30ហើយបណ្ណាជាង30បកាថាហើយបណ្ណាហ្នឹងហើយកណ្ណា30ហ្នឹងអោហារយត្វាអ្នកកណ្ណាមក20ហ្នឹងអដ្ឋានអ្នកហ្នឹងចាំរំលឹកលឹកមកទៀត331 31រស់ហ្នឹងរិះសេសុគេទាំងអរង្គអាឡូឡូអនញ្ញបោសីសពតិនចារីកលេកលេអបតិពតិចិត្តតោអេកោចរេខកិវិសានកបោមិនធ្វើនៅគេទាំងក្នុងរស់ទាំងឡាយហ្នឹងកណាអាឡូឡូមិនលេះឡោះកណាគឺគេថាព្រះវិជ័យពុទ្ធនឹងសម្ដែងអំពីការលះបង់នៅលោភៈទោសៈមោហៈហ្នឹងកណាហ្នឹងហើយប្រព្រឹត្តទៅដោយការមិនចិញ្ចឹមអ្នកដតីហ្នឹងគឺជាការមិនកង្វល់តែមិនកង្វល់ហ្នឹងហើយអត់មែនដូចជាគ្រាវាសនៅក្នុងការខ្វាយខ្វល់រវល់ចិញ្ចឹមបុត្រភរិយាអីហ្នឹងទេអនញ្ញបោស័យពីខោចឹងដែរលោកអាចសល់បិណ្ឌបាតអីអីនឹងចឹងទៅដល់កัปយៈការកៈអីអីទៅបរិភោគទូទានអីទៅចឹងហ្នឹងឯងមានអីទេតែថាឲ្យមានភារកិច្ចមានទូនិតិចាំបាច់ដើម្បីចិញ្ចឹមអ្នកដតីអីទៅនោះអត់ទេណាហើយសពតិនចារីមុនបិណ្ឌបាតាមលំដាប់ផ្ទះដោយមិនជាប់ជំពាក់ហ្នឹងគឺដោយព្រះច័ន្ទដែលបំភ្លឺគ្រប់ដំបូលផ្ទះទៅអញ្ចឹងកណាមិនប្រព្រឹត្តទៅដោយការពេញចិត្តតោះចិត្តអីទៅក្នុងអាហារនឹងបានតែណេះអីនោះមិនបានអីទៅទេហ្នឹងឯងហើយកលេអបដិពតិចិត្តតោណាមិនជាប់ជំពាក់នឹងតកូលហ្នឹងឯងរំលឹក31មក32ចូលដល់ឈានណាហ្នឹងឯងរៀងចំណាំ32បឋមឈាន33ចតុតិឈាន34វិរិយៈហ្នឹងឯងបឋមឈានហ្នឹងបហាយៈ
បัญចានិវរណានិចេតសោឧបកិលេសេភ្យបណ្ណជ្ជសัพเพអនិច្ចតោឆេទ្វាសេនេហតោសង្ឃអេកោចរេខកិវិសានកបោនឹងបានបឋមឈានហើយបាននៅបច្ចេកពោធិញ្ញាណទៅទៀតតែហើយ33នេះបានចតុតិឈានចតុកណីចឹងណាវិបត្តិកត្វាអ្នកសុខังទុក្ខังចបុពេវៈចសោមនស្សៈតោមនស្សំលក្ខានុពេខាសមថังវិសុទ្ធังអេកោចរេខកវិសានកបោនឹងឯងគឺរៀបរាប់ពីការលះបង់សពទុកសោមនស្សតោមនស្សហ្នឹងតាមលំដាប់ឈានទៀតណាហើយនឹង34នេះអរតវិរិយោបរមត្ថបតិយាបានដល់នៅបរមត្ថប្រយោជន៍គឺព្រះនិព្វានដោយការប្រកបនៅសេចក្តីជាយាមជាយាមតាមលំដាប់មកហ្នឹងហើយហោហែមកសិតទៅក្តីជាយាមទៀតណាក់ដាលឆ្នាក់ឧក្រិតមកទៀតមកអលិនចិត្តតោអកុសីតវុតេតលហៈនិកមោទៀតកណាថ្ងៃមុនខ្ញុំណាថានិកមោហ្នឹងមិនថាចិត្តឯងដោយសារនិកបច្ចៈនឹងឯងប៉ុន្តែដោយសារវិញ្ញាណវាមើលទៅចំអាឡែងខុសហ្នឹងឯងចំអាឡែងហ្នឹងហើយក្នុងបៃដកហ្នឹងនិកមោតន្តលហៈនិកមោគណាថាមៈបលូបបណ្ណោហ្នឹងឯងក្នុងលោកអ្នកសរសេរមកអធិប្បាយហ្នឹងកន្លែងហ្នឹងដាក់ជើងខនិកមោតែបលែងនិកមោគឺថាជាការប្រឹងប្រែងដ៏មានកម្លាំងទៀតហ្នឹងឯងបងនិតក៏រំលឹកនៅវត្តអាងតក្រៀមនៅលើក្នុងភ្នំហ្នឹងក៏ណាចឹងគឺសត្តវិរិយៈទៀតដែលប្រព្រឹត្តទៅដើម្បីបានដល់នៅព្រះនិព្វានហ្នឹងដល់នៅបរមត្ថប្រយោជន៍ហ្នឹងប៉ុណ្្នឹងឯងចឹងហើយបានយើងបន្តមក35 36 37អីចឹងទៀតទៅបានប៉ុណ្ណាប៉ុណ្្នឹងទៅណាយើងសិក្សាក្នុងខ្លឹមសារពុទ្ធដីការួមជាមួយគ្នានឹងគាថាព្រះបច្ចេកពុទ្ធនឹងគាថាព្រះបច្ចេកពុទ្ធក៏សិតតែគាថាប្រព្រឹត្តទៅដើម្បីសមុឆេទបហានៈនៅកិលេសដោយអរិយមគ្គហ្នឹងឯងព្រះបច្ចេកពុទ្ធនឹងបំពេញអភិនិហាច្រៃលែងទៅជាងព្រះអគ្គសាវកទៅទៀតក៏ណារហូតដល់ទៅព្រះសយ៉ាងភូអា
ត្រាស់ដឹងដោយអនញ្ញនយោដែលអត់មានការដឹកនាំអំពីអ្នកដតីប៉ុណ្ណាហ្នឹងហើយព្រះវិជ័យកពុទ្ធបានប្រកាសសម្ដែងនៅត្រង់ឧបនញ្ញណោមហេអនញ្ញនយោហ្នឹងគឺថាញាណដែលជាវិជ័យកពុទ្ធញាណហ្នឹងកើតឡើងដោយអត់មានការដឹកនាំអំពីអ្នកដតីអត់មានការប្រកាសសម្ដែងរីសច្ចៈអីទៅទេចាំកូនណាហ្នឹងហើយហើយហ្នឹងហើយក្នុងប្រកាសថាទី21អីហ្នឹងតថាវិសោកានិឧបាតវត្តោបត្តោយេមោបដិលັບធម្មកោឧបនញ្ញណោមហេអនញ្ញនយោហ្នឹងដែលព្រះរាជាព្រះអង្គពិចារណាឃើញតិចហ្នឹងកំចាត់បងនៅក្តៅយ៉ាងទៅគឺមានវិវត្តដាក់ត្រូវកំចាត់បងនៅវត្តដាក់ណាស់ហ្នឹងហើយចឹងទៅហើយសាសួរពូមិត្តពូអាមាតអីអីទៅសំដែងសត្វតិដ្ឋិមកទៅណាហើយក្នុងរឿងមួយទៀតនោះព្រះអង្គចង់ធ្វើទៀនហើយពូទាំងអស់ហ្នឹងពោលណត្តកតិដ្ឋិមកទៅតេតួងទៅនឹងមិឆាតិដ្ឋិហ្នឹងហ្នឹងហើយចម្រោងគឺតិដ្ឋិសត្រូវគឺតិដ្ឋិហ្នឹងព្រះអង្គប្រព្រឹត្តកន្លងនៅតិដ្ឋិហ្នឹងដោយសោតាបត្តមៈហើយក៏បដិលັບធាមៈគោហ្នឹងគឺបាននៅមៈខាងលើឡើងថែមទៀតហើយឧបនញ្ញណោមហេហ្នឹងក៏បាននៅបច្ចេកពោធិញ្ញាណហ្នឹងអនញ្ញនិយោគណាចឹងនៅក្នុងគាថារបស់ព្រះបជាពុទ្ធគឺប្រព្រឹត្តទៅដោយសមុច្ឆេតបហានៈដោយអរិយមគ្គហើយក៏តាកតួងទៅនឹងសិលសមាធិបញ្ញានឹងឯងប៉ុណ្ណាដែលជាកុសលលោកិយៈឲ្យសម្រេចនៅលោកតរៈនឹងប៉ុណ្ណាតាមព្រះអត្ថកថាបញ្ញុលបាត់បាតនៃប្រកាថាហ្នឹងគឺត្រូវបញ្ញុលពិសិលក៏សិលទៅពីសមាធិក៏សមាធិទៅហ្នឹងហើយបាសនាក៏វិបាសនាទៅដូចជានៅក្នុងរឿងរាវប្រកាថាទី35នេះណាហ្នឹងហើយកណា35ហ្នឹងគឺមិនមានរឿងអីមកផងទេក្នុងព្រះកថារំនាំដែលព្រះអង្គបានជាព្រះបជាកពុទ្ធទៅក៏ឃើញចាប់ផ្ដើមដោយវគិថាហ្នឹងរំនាំដូចតែអង្គមុនដែរថាអញ្ចឹងហ្នឹងឯងអញ្ចឹងក្នុង35ហ្នឹងចាប់ផ្ដើមវគិថាទៅបដិសាលាណាំងហ្នឹងឯងអញ្ចឹង36ណាតណ្ហកយ៉ាងហ្នឹងឯង
37ទៅគឺសៃហាវវាអញ្ចឹងទៅចាំក្បាលក្បាលហ្នឹងទុកហើយអញ្ចឹងទៅណាហ្នឹងហើយ35នេះបដិសាលាណੰហ្នឹងជាការពួនរងំប្រព្រឹត្តទៅដោយកាយវិវេចទៅកណាហើយបានចូលទៅដល់ចិត្តវិវេចទៀតនេះតតនេះទៅចឹងឈាននេះមរិញ្ចមាណោហើយបានចូលមកដល់វិបស្សនាធម្មេសនិច្ចំអនុធម្មចារីអស់ហើយតែ3ហ្នឹងអេកោចរេខគិវិសានកបណាមួយទៀតណាមែនបដិសាលានហ្នឹងឈាននេះមរិញ្ចមាណោហើយបានហ្នឹងហើយនៅមួយទៀតនៅបន្តមកទៀតនៅមានតាមលំដាប់ធម៌ទេកណាហ្នឹងធម្មេសនិច្ចំអនុធម្មចារីបានអាទិនវេងសម្មសេតាភវេសហ្នឹងឯងចូលដល់លោកកតរៈអេកោចរេខគិវិសានកបោប៉ុណ្ណាអញ្ចឹងបដិសាលាណੰងហ្នឹងព្រះអតិថាក៏បញ្ជុលជាឈ្មោះនៃកាយវិវេកនឹងឯងចឹងហើយឈាននាងអរិញ្ចៈណាទៅជាឈានអ្នកមរិញ្ចៈមាណោចឹងទៅគឺអរិញ្ចៈហ្នឹងដើម្បីថាមិនសាបសូន្យតែមិនវិនាសនៅឈានហើយឈានជាទូទៅគឺទាំងសមាបត្តិអារម្មណូបនិឈានហើយទាំងវិបស្សនាហើយទាំងលោកតរៈធាតមគ្គផលហ្នឹងដែលវិបស្សនាសម្លឹងលក្ខណៈនៃសង្ខារធัวណាដែលជាត្រៃលក្ខណៈលក្ខណៈមិនទៀងលក្ខណៈជាទុក្ខលក្ខណៈជាអនត្តាហ្នឹងវិបស្សនាហ្នឹងឈ្មោះថាឈានប្រែថាសម្លឹងលក្ខណៈហើយដល់ទៅមគ្គផលហ្នឹងក៏ឈ្មោះថាជាឈានហ្នឹងព្រោះសម្លឹងសន្តិលក្ខណៈហ្នឹងឯងអាហ្នឹងហៅថាលក្ខណោបនិឈានទៅណាហើយអរិយមគ្គហ្នឹងគឺថាក្នុងការសម្លឹងហ្នឹងឈានហ្នឹងប្រែថាដុតអញ្ចឹងក៏បានហើយលោកតរៈវិបាកហ្នឹងប្រែថាដុតហើយអញ្ចឹងទៅហ្នឹងឯងយកត្រឹមសម្លឹងគឺសម្លឹងលក្ខណៈហ្នឹងគឺលក្ខណៈស្ងប់ព្រះនិព្វានហ្នឹងមានសេចក្តីស្ងប់ជាលក្ខណៈសន្តិលក្ខណៈហ្នឹងហ្នឹងឯងហើយបើឈានដែលជាសមាបត្តិរូបឈានអរូបឈានហ្នឹងអាហ្នឹងហៅអារម្មណ៍មโนបនិឈានសម្លឹងអារម្មណ៍ហ្នឹងអារម្មណ៍បញ្ញត្តិនិមិត្តកសិណជាដើមអញ្ចឹងទៅទៅណាអារម្មណ៍អារម្មណ៍របស់សមថៈហ្នឹងណាអារម្មណ៍មโนបនិឈានហ្នឹងឯងហើយដល់លក្ខណោបនិឈានគឺយើងដឹងថាវិបស្សនាហើយប៉ុន្តែសម្បីមគ្គផលហ្នឹងក៏ឈ្មោះថាឈានដែរសម្លឹងលក្ខណៈនៅក្នុងលក្ខណោបនិឈានលក្ខណៈស្ងប់
ចូលនៅក្នុងនឹងគណៈព្រោះជាផលសម្រាប់អំពីវិបស្សនាហ្នឹងហើយទោះជាព្រះនិព្វានហ្នឹងជាអារម្មណ៍ក៏ដោយអនិច្ចំទុក្ខំអនត្តាហ្នឹងជាអារម្មណ៍ក៏ដោយប៉ុន្តែយួរលក្ខណៈនៃបរមត្តធម៌ហ្នឹងជាសំខាន់ហ្នឹងឯងអារម្មណ៍ចែកដោយឡែកអញ្ចឹងទៅចន្តដោយសមាបត្តិហ្នឹងឯងរូបឈានអរូបឈានអញ្ចឹងយើងឮពាក្យអារម្មណោបនិឈាននិងលក្ខណោបនិឈានហ្នឹងយើងបានយល់ទៅតាមពាក្យហ្នឹងអញ្ចឹងទៅតែក្នុងពាក្យថានេះគឺសំដៅយកសមាបត្តិតែប៉ុណ្ណឹងទេដោយសារក្នុងពាក្យថាហ្នឹងមានវិបស្សនាដោយឡែកណាមកដល់នេះធម្មេសនិច្ចំអនុធម្មចារីកណាហ្នឹងឯងនៅក្នុងចូលនិទេសហ្នឹងបងសោមរតនៈកែឡើងពាក្យប្រែហ្នឹងផងកណាហ្នឹងឯងព្រោះលោកប្រែអនុធម្មចារីហ្នឹងគឺថាប្រព្រឹត្តធัวបន្តបន្សំពាក្យខ្មែរយើងប្រើបន្តបន្សំហ្នឹងវាស្ដើងហ្នឹងហើយបន្តបន្សំហ្នឹងវាតិចតួចពាក្យខ្មែរយើងហ្នឹងហើយបន្តបន្សំហ្នឹងហើយវាអត់ពេញកម្លាំងព្រោះអនុធម្មចារីហ្នឹងគឺព្រះកថាលោកបញ្យល់ថាវិបស្សនាធម្មេសហ្នឹងគឺនៅក្នុងធម៌និច្ចំគឺថាជានិច្ចហ្នឹងមិនមែនចង់ទៅប្រឆាំងអនិច្ចំអីទេគឺបានដូចថាអនុធម្មចារីហ្នឹងជានិច្ចចកាលណាមិនមែនជានិច្ចជាកាលទេណាយើងចេះនិយាយបានជានិច្ចជាកាលតែសរសេរជានិច្ចនិច្ចហើយកាលហ្នឹងបដាយអត់មានជាទេមិនមែនជានិច្ចជាកាលទេយើងអានជានិច្ចកាលហ្នឹងហើយគាត់វាមិនបានទៅសង្កត់អចៈហ្នឹងទៅយើងចេះនិយាយជានិច្ចកាលអញ្ចឹងទៅជានិច្ចកាលហ្នឹងជានិច្ចហើយកាលមកនេះគ្រាន់តែចង់និយាយថាពាក្យថានិច្ចហ្នឹងគឺអនុធម្មចារីហ្នឹងត្រែតាមសត្តនិបាតសត្តនិបាតត្រែត្រូវតាមព្រះកថាហ្នឹងគឺមានការប្រព្រឹត្តនៅធัวដល់សំគូណាអាហ្នឹងវាពេញទេពាក្យថាសំគូហ្នឹងវាពេញបន្តបន្សំហ្នឹងវាដូចអត់ពេញហ្នឹងឯងតែលោកត្រែបន្តបន្សំវាតេតងនឹងពាក្យអនុហ្នឹងឯងអនុក្នុងទីនេះគឺតាមទៀតហ្នឹងឯងតាមធัวហ្នឹងឯងគឺថាសំគូអញ្ចឹងទៅតាមព្រះថាលោកបញ្យលទូវិបស្សនាហ្នឹងឯងអនុធម្មចារីហ្នឹងគឺថាប្រព្រឹត្តធัวដល់សំគូក្នុងធัวហើយព្រះថាលោកមានបញ្យលថាព្រះវិជ័យកពុទ្ធសំដែងដោយការដោវិផត់អីតាមអង្គដែលចេះបល័យលោកជ្រាបហ្នឹងណាហ្នឹងឯងបើធម្មមាននិច្ចំអនុធម្មចារីទៅវិញ
ធម្មានាងហ្នឹងគឺថាធัวទាំងឡាយហ្នឹងគឺសំដៅយកលោកតរៈធัวព្រោះណាគឺអនុធម្មចារីហ្នឹងគឺការប្រព្រឹត្តទៅដោយអនុឡោមណាអនុឡោមអនុឡោមមបដិបតិទៀតព្រោះណាអនុឡោមទៅដល់ធัวទាំងនោះគឺលោកតរៈគឺវិបស្សនាហ្នឹងប្រព្រឹត្តអនុឡោមទៅណារោគធัวទាំងនោះអាហ្នឹងបើធម្មានាងយ៉ាងហ្នឹងអាហ្នឹងបើធម្មានាងនិច្ចំអនុធម្មចារីព្រោះណាហ្នឹងឯងតែក្នុងទីនេះគឺព្រះវិជ័យកពុទ្ធសំដែងធម្មេសោធម្មេសោគឺក្នុងធัวដែលជាអារម្មណ៍របស់វិបស្សនាព្រោះណាធម្មេសោនិច្ចំអនុធម្មចារីហ្នឹងឯងធម្មេសោហ្នឹងគឺក្នុងធัวហ្នឹងគឺខន្ធធាតុអាយតនៈហ្នឹងឯងចឹងហើយនិច្ចំហ្នឹងគឺនិច្ចំនៅក្នុងអនុធម្មចារីហ្នឹងចឹងតែប្រែថាជាអ្នកប្រព្រឹត្តធัวណាដល់សំគួរអស់កាលជានិចនៅក្នុងធัวនៅក្នុងធัวទាំងឡាយហ្នឹងគឺខន្ធធាតុអាយតនៈហ្នឹងចឹងហ្នឹងហើយអាហ្នឹងគឺជាឈ្មោះនៃវិបស្សនាគណៈអញ្ចឹងមានតាំងពីកាយវិវេកមកហើយដល់ទៅការមិនសាបសូន្យនៅឈាតហ្នឹងឈាតអ្នកមរិញចមាណោហ្នឹងណាហ្នឹងឯងអាហ្នឹងគឺចត្តវិវេកគណៈហ្នឹងឯងចត្តវិវេកហើយបានមកដល់វិបស្សនាចូលនៅក្នុងធัวដែលប្រព្រឹត្តទៅដើម្បីឧបតិវិវេកនឹងឯងទាំងជាបុព្វភាកនៃអរិយមគ្គណាវិបស្សនាហ្នឹងអញ្ចឹងចូលមករកឧបតិវិវេកហ្នឹងណាដល់ទៅបន្តមកទៀតហ្នឹងឧបតិវិវេកហ្នឹងឯងហ្នឹងណានៅក្នុងការដែលបានឃើញពិចារណាឃើញទោសនៅក្នុងភពអតិនវងសម្មសិតាសម្មសិតាហ្នឹងគឺពិចារណាទៅឃើញអតិនវងអតិនវងភវេសហ្នឹងគឺក្នុងភពហ្នឹងឯងដោយការមិនទៀងហ្នឹងអញ្ចឹងគឺសម្រាប់លោកតរៈហ្នឹងឯងដោយព្រះអង្គសម្ដែងថាឃើញអនិច្ចលក្ខណៈហ្នឹងសំបីមកផ្ដាត់កញ្ចក់ហ្នឹងណាកណ្ណាហ្នឹងឯងហ្នឹងព្រះកថាលោកបញ្ញុលមកផ្ដាត់កញ្ចក់ហ្នឹងគឺសម្រាប់ដល់សោតាបត្តមៈជាដើមអញ្ចឹងទៅអញ្ចឹងថាមេត្តាមករឺទឹកដោះមករយៈពេលមករឺទឹកដោះហ្នឹងចូលដល់មេត្តាឈានបឋមឈានហ្នឹងអញ្ចឹងទៅកណ្ណាអញ្ចឹងគឺនៅក្នុងតកិថាហ្នឹងមានកាយវិវេកមានចត្តវិវេកមានឧបតិវិវេកកណ្ណាហ្នឹងឯងហើយក៏ជាលំដាប់នៃសិលសមាធិវិបស្សនាហើយនឹងលោកតរៈនឹងឯងហ្នឹងឯងអញ្ចឹងសេចក្តីនៃតកិថាហ្នឹងគឺជាការសំដែងដូចជាធัวបរិបត្តិនៃបព្វជិតណាជាដើមហ្នឹងដែលគុណចាស់មានសេចក្តីងាប់ស្ងាត់ទៅក្នុងពភ្នោះហ្នឹងគឺបានចេញចាប់ផ្ទះចូលកាន់ភ្នោះហ្នឹងគឺដំណើរប្រព្រឹត្តទៅដោយកាយវិវេកហើយ
គណៈមិននៅរួមតំណែករួមកាយអីក្នុងក្រុមគ្រួសារបទភេយាអីចឹងទៅទេចឹងគឺអប់រំទៅទៀតទៅរហូតដល់មានការគង់នៅក្នុងទីស្ងាត់ចឹងចឹងទៅទោះជាក្នុងកុដិអីក៏អភិរម្យទៅដោយប្រកម្មដ្ឋានទៅម្អងឯងចឹងទៅហើយពេលណាភ្លៀងអីមកទៀតទៅរិទ្ធិមនោរម្យគុនចាស់គណៈគង់នៅក្នុងកុដិហើយភ្លៀងខ្ជិចខ្ជិចមកចឹងទៅទៀតទៅគណៈអត់មានការភ័យខ្លាចអីទៅនឹងផ្លេកបន្ទោផ្គួនទេសអីហ្នឹងទេចឹងគណៈដោយក្នុងបទេរៈគិថាអង្គដែលគង់នៅក្នុងគូហារវាងភ្នំវេភរៈហើយនឹងភ្នំបណ្ឌវៈគណៈអាហ្នឹងយើងស្គាល់ភ្នំហ្នឹងច្បាស់ហើយតាមបទេរៈគិថាហ្នឹងគឺលោកគង់នៅរវាងភ្នំវេភរៈនិងបណ្ឌវៈចឹងគឺភ្នំវេភរៈហ្នឹងដែលយើងឡើងពីតបោទិរាមទៅហ្នឹងហើយផាត់កតុយភ្នំហ្នឹងទៅភ្នំហ្នឹងបត់ចុះទៅត្បូងទៅវាជួបភ្នំបណ្ឌវៈហ្នឹងឯងហ្នឹងឯងហើយនៅខាងក្នុងក្រុងព្រះអង្គដែលតើបតែសាងពភ្នោះបាន7ថ្ងៃហើយបានដាច់ជាងបណ្ឌបាទហ្នឹងហើយបាទពំពិសាទៅជួបហ្នឹងនៅភ្នំបណ្ឌវៈហ្នឹងតែនៅហ្នឹងនៅខាងក្នុងនៅខាងក្នុងហើយយើងទៅខាងក្រៅទៅលទ្ធិវ័នទៅលទ្ធិវ័នហ្នឹងនៅទីខាងលិចភ្នំបណ្ឌវៈហ្នឹងនៅក្រៅក្រុងរួចទៅបានព្រះអង្គយាងចូលមកទទួលវត្តវេលវ័នជាវត្តទី1ហ្នឹងហ្នឹងឯងហើយអង្គដែលគង់នៅក្នុងគូហេភ្នំហ្នឹងពេលភ្លៀងខ្លាំងផ្លេកបន្ទោចឹងមកហ្នឹងឯងបងដិតឯងរំលឹកប្រកាសថាហ្នឹងមើលហើយតិចចូលទៅហ្នឹងឯងចូលទៅក្នុងរាងហ្នឹងចំហាយចូលទៅចឹងទៅលោកបានបកតោបនិស្សយបច្ច័យពីតិចហ្នឹងដែរចឹងក៏ណាធ្វើឲ្យសុខកាយទៅហើយមនោរម្យផ្លូវចិត្តហ្នឹងហើយសម្រាប់ការអស់អាសវៈកិលេសគឺភិក្ខុដែលជាសាវករបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងហ្នឹងអញ្ចឹងណាហ្នឹងគឺក្រន្តែនិករលឹកដែលគុណចាស់មានឱកាសបាននៅបដិសាលាណាំងនេះហើយចូលមកដល់ភាពនៃចិត្តដែលមនោរម្យហ្នឹងចឹងដោយគុណចាស់ពិចារណាសេនាសនៈហ្នឹងប្រើប្រាស់មានប្រយោជន៍ដើម្បីអភិរម្យសំងំទៅដោយប្រកម្មដ្ឋានគឺព្រះពុទ្ធអង្គបង្រៀនឲ្យពិចារណាហើយនឹងប្រើប្រាស់ប្រតិបត្តិទៅយ៉ាងនឹងនឹងឯងមិនមែនគ្រាន់តែឲ្យយើងគិតថាតាមព្រះអង្គថាអាត្មាអញប្រើប្រាស់សេនាសនៈនឹងដើម្បីអភិរម្យសំងំទៅដោយប្រកម្មដ្ឋាន
ក្រណិតចារណាថាតាមព្រះអង្គដើម្បីឲ្យបានរួចកុំឲ្យវាមានជាប់ជំពាក់បំណុលទៅក្នុងការប្រើប្រាស់បច្ច័យ4នោះណាហ្នឹងហ្នឹងមិនក្រណិតចារណាហើយដោយមិនប្រព្រឹត្តបរិបត្តិទៅនោះទេហ្នឹងឯងប្រើប្រាស់ការពៀសំផស់របស់មុខខ្យល់អីសពគ្រប់ចឹងទៅក៏ដើម្បីអភិរំទៅដោយប្រកម្មថាហ្នឹងកម្មថាគុណចាស់តែគំព្រះទៅអានបត្រៃបីដកទៅឬក៏ប្រកម្មថានៃណានេះមួយកាយកតាសតិឬពុទ្ធានុសតិអីហ្នឹងចឹងទៅហ្នឹងវាសំរុំទៅតាមការពិចារណាហ្នឹងហើយកណ្ណាតែខ្ញុំណានឹកឃើញដល់ថានៅនឹងកាត់អីសំរុំលមូនតែកាត់មួមមកគង់នៅម្អងឯងអីចឹងទៅហើយមានភ្លៀងមានអីមកចានមានសភាពស្ងប់ស្ងាត់ទៅណានៅពេលដែលភ្លៀងខ្លាំងហ្នឹងគឺមនុស្សម្នាទាំងឡាយក៏ជ្រក់ភ្លៀងជ្រក់អីអស់ចឹងទៅហើយវាមានភាពនរមក៏ណាអភិរមទៅដោយកម្មដ្ឋានហ្នឹងក៏ណាតែព្រះវិជ័យកពុទ្ធព្រះអង្គសំដែងមានឈានមិនវិន័យមិនសាបសូន្យចឹងយើងធ្លាប់ឆ្លងកាត់ពាក្យថារិញ្ញតិអរិញ្ញតិហ្នឹងមកហើយចឹងហ្នឹងឯងក្នុងបធិរៈគាថាបធិរៈគាថាអីហ្នឹងមានការសាបសូន្យរិញ្ញតិតែនេះគឺបរិសេធណាឈាននាងអរិញ្ញតិទៅជាឈានអ្នកមរិញ្ចមាណោហ្នឹងណាហ្នឹងហើយដល់ចូលមកវិបស្សនាធម្មេសនិច្ចំអនុធម្មចារីគណាហ្នឹងហើយដែលនាំទៅរកអតិនវៈសម្មសេតាភវេសុឃើញទោសក្នុងភពជាសង្ខារធัวដែលមិនទៀងចឹងក៏ណាភពនេះគឺមិនមែនឱកាសសលោកទេណាក៏ណាហ្នឹងហើយគឺតេតងទៅនឹងសង្ខារលោកចឹងក៏ណាហ្នឹងឯងខន្ធធាតអាយតនៈហ្នឹងចឹងទៅចឹងនៅក្នុងភពហ្នឹងគឺវាជាបរមត្តធัวតាមផ្លូវភ្នែកជាជាចមោះអណ្ដាតកាយចិត្តហ្នឹងគឺសតិថ្នាក់សតិប្បដ្ឋានហ្នឹងរលឹកបានយើងនិយាយដល់វិបស្សនាគឺត្រូវនិយាយសតិថ្នាក់សតិប្បដ្ឋានទាំងកាយានុបស្សនាសតិប្បដ្ឋានហ្នឹងឯងវេទនានុបស្សនាសតិប្បដ្ឋានណាចត្តានុបស្សនាតិប្បដ្ឋានធម្មានុបស្សនាតិប្បដ្ឋានហ្នឹងឯងហើយការកំណត់ដឹងទុកហ្នឹងគឺជាសោកទេណាគឺជាសោកដោយការដែលមិនចាប់មិនប្រកាន់ហ្នឹងឯងជាសោកក្នុងបញ្ញាដែលព្រះពុទ្ធអង្គសំដែងសោកខោបញ្ញាបដិលិយភោហ្នឹង
ណាជាសុខក្នុងវិបស្សនានឹងជាសបាយបដិបទាហើយហើយក៏ណានាំឲ្យបានសម្រាប់នៅបរមសុខគឺព្រះនិព្វានទៅទីដោយវិវត្តដាក់នឹងក៏ណាអញ្ចឹងគឺមានសេចក្តីសុខក្នុងភិក្ខុវៈហ្នឹងសំដែងសញ្ញាគិរិយប្រវត្តាសៈសន្តចិត្តសៈភិក្ខណោអមនុស័យរតីហោតិសមាធម្មវិបស្សតោយត្ថយត្ថសមសតិខន្ធានឹងឧទយពយងលបតិបៃតបាមកជាងអមតੰតੰវិជាអ្នកតੰចាំចាំរត់មកទៅត្រូវហ្នឹងនិតណាអត់បានអត់បាននឹកទុកអីមកទេនឹកឃើញថាទៅទៅបានតាមនឹងគណាមកពីច្រើនលើកច្រើនដងអីចឹងទៅហ្នឹងហើយធ្វើឲ្យយើងសប្បាយចិត្តក្នុងកិច្ចការងារដែលប្រជាជាតិទោះហ្នឹងចេះតែសន្សំអប់រំទៅចឹងប៉ុណ្ណាហ្នឹងហើយព្រោះវាបានជាកម្លាំងនៅក្នុងការអប់រំចិត្តការអភិវឌ្ឍណាផ្លូវចិត្តនឹងដោយចិត្តភាវនានឹងមានកុសលភាវនាដែលចម្រើនទៅគឺជាឧបការៈក្នុងការដែលចិត្តស្ងប់ទេចិត្តស្ងប់គឺដូចទឹកថ្លាអញ្ចឹងវាមើលឃើញសម្បីតែមជុលជ្រុះទៅក៏មើលឃើញទឹកថ្លាក្រុមខ្យងខ្ចៅអីនៅបាតបឹងហ្នឹងក៏មើលទៅឃើញហើយបើទឹកល្អក់វិញមើលទៅទូកឃើញហ្នឹងឯងទូកបបិនទូកណាទូកបបិនគល់ឆ្នោតហ្នឹងឯងខ្លះគេចោះគល់ឆ្នោតដើមថ្នោតទៅទូកអីហ្នឹងឯងលិចទៅទឹកវាល្អក់មើលអត់ឃើញឯងតែចុះទៅបានប៉ះទៅចាំទៅហ្នឹងគឺការដែលពុទ្ធបរិស័ទយើងមានបញ្ហាអីអីក្នុងជីវិតជាធម្មតាគឺរក្សាចិត្តហ្នឹងឲ្យស្ងប់ហ្នឹងឯងបានពិចារណាហេតុផលទៅយើងដោះស្រាយតាមនឹងទៅណាយើងអវយវាយទៅដូចថាស្អីជ្រុះទៅក្នុងទឹកអញ្ចឹងទៅក៏ណាលោតចុះទៅកកកកាយល្អក់ទៅមើលវាលែងឃើញវាច្បល់ក្នុងភក់បាត់ទៅហ្នឹងឯងអញ្ចឹងគឺដោយថាទឹកវាថ្លាអញ្ចឹងទៅស្អីដែលជ្រុះចូលទៅអញ្ចឹងទៅយើងសម្លឹងមើលទៅហ្នឹងហើយឲ្យវាឃើញថាអូអារបស់ហ្នឹងវានៅទៅនោះអញ្ចឹងទៅចောက်ទៅលូកដៃទៅឲ្យចំអាកន្លែងហ្នឹងដែលយើងមើលឃើញហ្នឹងហ្នឹងចង់ប្រៀបធៀបនៅក្នុងរឿងដែលថាការដែលយើងដឹងហេតុដឹងផលតាកទួងនឹងផ្លូវចិត្តក៏ណាហ្នឹងហើយយើងអនុវត្តទៅយើងជ្រាបដឹងតាមហ្នឹងទៅក្នុងបញ្ហាអីផ្សេងផ្សេងបើយើង
ប្រព្រឹត្តតាមអំណាចនៃលោភៈប្រព្រឹត្តតាមអំណាចនៃទោសៈមោហៈឬក៏ការភ័យខ្លាចអីអីចឹងទៅវាជាការប្រព្រឹត្តទៅរឹតតែបន្ថែមនៅបញ្ហាហ្នឹងឲ្យវោវឹកខ្លាំងឡើងថែមទៀតរឿងមាក់លមមអត់ធន់អីបានហើយក៏វាកន្លងផុតទៅអីចឹងទៅវាទៅជាបញ្ហាធំដុំវែងឆ្ងាយចឹងទៅហ្នឹងឯងអញ្ចឹងគឺដើម្បីរក្សាចិត្តហ្នឹងឯងដូចក្នុងវស្សានរដូវអីពុទ្ធបរិស័ទយើងហ្នឹងគឺសំខាន់រក្សាចិត្តឲ្យបានសុខដែលយើងស្ដាប់ធម៌សន្តានាពធัวអីអីហ្នឹងគឺថាប្រព្រឹត្តទៅក្នុងការរក្សាចិត្តនឹងឯងចឹងគាត់ណាឲ្យមានបៃតេថាមកជាឲ្យមានក្តីសុខស្ងប់ទៅក្នុងការដែលយើងសិក្សាធម៌របស់ព្រះអង្គហ្នឹងគឺអ្វីអ្វីសត្វតែមានបច្ច័យកើតឡើងចឹងតែមិនត្រូវទៅតាមទីក្តីពិតហ្នឹងទោះជាមិនត្រូវចិត្តយើងក៏ដោយប៉ុន្តែថាវាជាការពិតប៉ុណ្ណាក្នុងរឿងហ្នឹងវាមានបរមត្ថធัวរឿងយើងនិយាយជារឿងមែនរឿងអីរឿងអីរឿងអីប៉ុន្តែក្នុងរឿងហ្នឹងវាសិតតែមានបរមត្ថធัวហើយតេតួងនឹងវិបាកកម្មរបស់យើងទៀតតេតួងទៅនឹងការឃើញហើយបានដឹងរឿងនេះអាការឃើញហ្នឹងរំលងអត់បានទេតែយើងរំលងយើងបើដូចថារឿងដែលតោះចិត្តហ្នឹងយើងទម្លាក់ទៅលើអ្នកដតីមកពីយើងរំលងអាការឃើញដែលជាអកុសលវិបាកហ្នឹងការលឺហើយបានដឹងរឿងដឹងក្លិនហើយបានដឹងរឿងដឹងរសហើយបានដឹងរឿងដឹងផតថាពៈហើយបានដឹងរឿងណាអញ្ចឹងអាការឃើញការលឺដឹងក្លិនដឹងរសដឹងផតថាពៈនេះជាបរមត្ថពិតរំលងអត់បានទេទេណារំលងយ៉ាងម៉េចរំលងដោយអត់បានពិចារណាអត់មានសតិរលឹកដឹងអាហ្នឹងហើយរំលងទេហ្នឹងឯងយើងចាប់បានថាវាមានវិបាកកម្មដែលកើតឡើងតាមបញ្ញាទ្វារហ្នឹងកុសលវិបាកឬអកុសលវិបាកហ្នឹងហើយបានមโนទ្វារវិធ័យចិត្តដឹងរឿងអញ្ចឹងអាដឹងរឿងហ្នឹងដឹងវាតពីវិបាកហ្នឹងអាវិបាកហ្នឹងឯងដែលធ្វើឲ្យមโนទ្វារវិធ័យចិត្តដឹងរឿងហ្នឹងតែអញ្ចឹងវាត្រូវតេតួងនឹងវិបាកកម្មហ្នឹងវាមិនមែនអ្នកដតីធ្វើកម្មហើយយើងអ្នកទទួលវិបាកកម្មហ្នឹងឯណាវិបាកកម្មរៀងរៀងព្រះអង្គរៀងរៀងខ្លួនហ្នឹងវានៅក្នុងកសែនៃវត្តដាក់មួយអង្គម្នាក់ម្នាក់នឹងឯងចឹងអាហ្នឹងគឺដែលយើងនិយាយពីបុគ្គលមួយអង្គម្នាក់ម្នាក់ហ្នឹងយើងពោលទៅដោយវត្តដាក់គឺកម្មនៅក្នុងកសែនៃវត្តដាក់ហ្នឹងវាជាបច្ច័យឲ្យកើតឡើងនៅផលវិបាកមួយខ្សែហ្នឹងចឹងទៅយើងនិយាយជាបុព្វលិអធិដ្ឋានទៅគឺថាវិបាកកម្មដែលយើងខ្លួនឯងបានធ្វើមកនឹងឯងណាអានឹងយើងនិយាយជាបុព្វលិអធិដ្ឋានហ្នឹងមួយខ្សែនៃវត្តដាក់ហ្នឹងនឹងឯងចឹងគឺអ្វីៗសិតតែមានបរមត្ថតាមចក្តីពិតទាំងអស់កាលណាបើយើងចាប់យកនៅអាសច្ចៈរស់នឹងបានថាវាជាការពិតអញ្ចឹងគឺយើងសុខចិត្តហើយ
គណៈឲ្យតែបានសច្ចៈរស់គឺសុខចិត្តហ្នឹងឯងអ្វីវិញវាជាការពិតហើយក្នុងការពិតហ្នឹងដែលធ្វើឲ្យសុខចិត្តហ្នឹងគឺវាអត់មាននៅក្នុងប្រកម្មថាអ្នកដតីធ្វើដោយបរមត្តគឺអត់មានអ្នកដតីធ្វើហើយក៏អត់មានអត្តាទូខ្លួនយើងអ្នកធ្វើដែរតែយើងនិយាយពីវិបាកអំបញ្ញមិញនេះគឺនិយាយជាបុគ្គលិកឋានវាមិនមែនអ្នកដតីធ្វើកម្មហើយយើងទទួលវិបាកកម្មហ្នឹងអ្នកធ្វើហ្នឹងហើយទៅអាហ្នឹងវាចូលក្នុងឧឆេតតិថេទេហ្នឹងយល់ឃើញអ្នកដែលធ្វើកម្មអីអីហ្នឹងស្លាប់ទៅសូន្យអត់មានទទួលវិបាកកម្មអីអ្នកដតីវាយយើងទទួលវិបាកកម្មហ្នឹងចឹងទៅហើយអ្នកដែលវាយយើងស្លាប់ទៅសូន្យទៅអីចឹងអាហ្នឹងវាជាឧឆេតតិថេដូច្នេះវាអត់មានចឹងទេវាជារឿងកសែនៃវត្តដាក់មួយអង្គម្នាក់ហ្នឹងនាំឲ្យមានវិបាកកម្មហ្នឹងយើងនិយាយជាបញ្ញត្តិគឺកម្មដែលយើងបានធ្វើមកហើយហ្នឹងវាឲ្យផលក្នុងពេលហ្នឹងតែដល់ទៅទទួលសច្ចៈរស់ជាបរមត្ថសច្ចៈគឺវាអត់មានទិដ្ឋិទៅប្រកាន់ថាមានអ្នកដតីធ្វើឲ្យសម្រាប់យើងកើតទុក្ខមិនសុខចិត្តអីត្រង់តែថាអ្នកដតីធ្វើអីនិយាយអីហ្នឹងទេហើយក៏អត់មានមកបន្ទោសខ្លួនយើងអីដែរគាត់ថាវិបាកកម្មហ្នឹងគ្រាន់តែនិយាយថាវាតេតួងនឹងកសែនៃវត្តដាក់ហ្នឹងអញ្ចឹងណាហ្នឹងឯងប៉ុន្តែវាអត់មានទិដ្ឋិសម្គាល់ថាខ្លួនយើងអ្នកធ្វើឲ្យខ្លួនឯងទេវិបស្សនាតែវាលះអត្តតិដ្ឋិហ្នឹងឯងវាអត់មានអត្តាខ្លួនយើងឬអត្តាអ្នកដតីអ្នកធ្វើទេវៃវាត្រឹមត្រូវទៅនឹងហេតុទៅនឹងបច្ច័យហ្នឹងអញ្ចឹងអាហ្នឹងឯងដែលធ្វើឲ្យសុខចិត្តពីព្រោះអ្វីដែលមានហេតុមានបច្ច័យគឺវាមានសិទ្ធកើតឡើងហើយយើងព្រមឲ្យអ្វីដែលកើតហ្នឹងណាព្រមតើព្រមបានសុខចិត្តហ្នឹងឯងអញ្ចឹងការដែលយើងផ្ទៀងផ្ទាត់ទៅនឹងជីវិតយើងប្រចាំថ្ងៃហ្នឹងតើយើងមានបានទទួលនៅសច្ចៈរស់ហ្នឹងដែរឬទេហើយយើងដែលដឹងថាអាការព្រមហ្នឹងដែរឬទេហើយនៅពេលព្រមហ្នឹងគឺសុខចិត្តជាមួយនឹងអាការព្រមហ្នឹងតើយើងមានដែលបានទទួលនៅរសជាតិនៃសេចក្តីសុខព្រមដែរដោយថារឿងអីរឿងអីហ្នឹងក៏ដឹងថានៅក្នុងរឿងហ្នឹងវាត្រូវតែកើតវាត្រូវតែមានអញ្ចឹងដែលថាត្រូវតែកើតត្រូវតែមានហ្នឹងគឺបានន័យថាព្រមណាព្រមថាអ្វីដែលកើតរមែងកើតអ្វីដែលមានរមែងមានហ្នឹងអាហ្នឹងគឺព្រមហើយចឹងហ្នឹងឯងមិនបន្ទុះមិនតោះតែមិនបន្ទុះមិនតោះអត់កើតទុកទេព្រោះណាហ្នឹងឯងក្នុងរឿងដែលយើងនិយាយថាអ្នកដតីធ្វើអីនិយាយអីជាមួយយើងដាក់យើងអីហ្នឹងអាហ្នឹងក្នុងរឿងហ្នឹងណាប៉ុន្តែការដែលអប់រំបញ្ញាហ្នឹងវាអត់មានឃើញថាមិនសមនឹងកើតឡើងមិនសមនឹងធ្វើអញ្ចឹងដាក់យើងអីអត់ទេវាអត់មានរឿងមិនសមទៅជាមួយនឹងអ្នកដតីទេដូចណាឃើញថាអ្វីដែលកើតរមែងកើតវាមានការពិតក្នុងហ្នឹងនឹងឯងតែយើងធ្លាប់ឮពាក្យថាការពិតហ្នឹងវាជាសច្ចៈរស់ទេនៅក្នុង
អ្វីអ្វីដែលកើតឡើងហ្នឹងអាហ្នឹងឯងដែលនាំឲ្យចម្រើនបញ្ញាទេយើងមើលអីមើលអីក្នុងការសិក្សាណាហ្នឹងឯងពូដល់ច្រើនដែលយើងអត់បានទទួលធម៌របស់ព្រះអង្គប្រព្រឹត្តបរិបត្តិគឺយើងឃើញថាការពេញចិត្តនិងការតោះចិត្តហ្នឹងឯងក្រៃលែងទៅហើយក្នុងជីវិតយើងកន្លងមកហ្នឹងតែដល់ទៅការប្រនិបត្តិព្រះធម៌នេះគឺប្រព្រឹត្តទៅដោយផ្លូវកដាលកដាលអវិជ្ជានិងតោមនស់ហ្នឹងឯងចឹងព្រោះអវិជ្ជាក៏អកុសលតោមនស់ក៏អកុសលអញ្ចឹងប្រព្រឹត្តទៅដោយកុសលតែកុសលហ្នឹងត្រូវអប់រំឲ្យទៅដល់សតិប្បដ្ឋានវិបស្សនាហ្នឹងឯងកុសលហ្នឹងគឺវាមិនមែនអវិជ្ជាវាមិនមែនតោមនស់ហើយប៉ុន្តែបើមិនរុញឲ្យទៅដល់វិបស្សនាទេគឺវាអត់មានប្រៀបលើអវិជ្ជានឹងតោមនស់នឹងទេចឹងទៅណាអញ្ចឹងគឺវិបស្សនាហ្នឹងដែលមានប្រៀបលើអវិជ្ជានឹងតោមនស់ដោយការប្រតិបត្តិគ្រប់សង្កត់មានកម្លាំងដើម្បីកម្ចាត់អវិជ្ជានឹងតោមនស់ដោយសារអីដោយសារកាន់យកនៅសច្ចៈរស់ទៅណាហ្នឹងឯងបរមត្តធัวហ្នឹងវាមានរស់ជាសច្ចៈដែលធ្វើឲ្យមានសេចក្តីសុខស្ងប់ហ្នឹងចឹងកណាព្រមជាមួយគ្នានឹងការពិតហ្នឹងព្រមឲ្យការពិតហ្នឹងកើតឡើងហ្នឹងទៅតាមសេចក្តីពិតហ្នឹងនឹងមិនបន្ទុះមិនទាស់តែក៏អត់ចាប់យកដែរពីព្រោះដឹងថាអ្វីៗដែលកើតឡើងហើយហ្នឹងវាអត់មានចាប់យកអីបានទេដូចផ្លេកចន្ទោឯដល់អាកាសអញ្ចឹងគឺថាវារលត់រលាយបាត់ទៅវិញទៅសង្ខារធัวហ្នឹងគឺថាមានការកន្លងទៅគឺអតីតាធម្មានឹងឯងទៅអត់មានអ្នកណាជាម្ចាស់ទេទៅណាហ្នឹងឯងព្រោះអាការដែលដឹងទៅលើអ្វីអ្វីដែលកើតឡើងហ្នឹងក្រំតែដឹងដោយវិញ្ញាណក៏ដោយដឹងដោយវិបស្សនាក៏ដោយប៉ុន្តែវាអត់មែនទៅចាប់យកអ្វីដែលកើតឡើងនឹងទេអត់មែនជាម្ចាស់ទេក៏ណាអញ្ចឹងគឺមានកិច្ចមាននទីក្រំតែកំណត់ដឹងទេអត់មានហួងហែងទេហ្នឹងឯងហើយជាពិសេសគឺវិបស្សនាហ្នឹងឯងមានកិច្ចមាននទីដឹងដោយដឹងថាមិនគួរដល់ការហួងហែងអ្វីដែលកើតមានហ្នឹងគឺដឹងចំពោះសង្ខារធัวហ្នឹងឯងចឹងអត់មានដូចជាអហង្ការៈមមង្ការៈដែលវាជាទិដ្ឋិតណ្ហាវាមានវិសេសៈលក្ខណៈរបស់វាព្រឹត្តទៅដោយការប្រកាន់ថាអញនិងរបស់អញហ្នឹងឯងអានោះវិសេសៈលក្ខណៈឯណាហ្នឹងឯងដោយសម្ញ្ញលក្ខណៈទិដ្ឋិក៏ដោយតណ្ហាក៏ដោយក៏វារលត់ខ្លួនឯងទៅដែរវាអត់មានយួរស្អីទៅជាមួយទេសម្បីលោភៈកើតក្នុងជីវ័នប្រព្រឹត្តទៅក្នុងទ្វារទាំង6ហ្នឹងមានរូបសម្លេងក្នុងរូបផតពៈធម្មារម្មជាអារម្មណ៍ហ្នឹងនោះបោះអញហ្នឹងរូបហ្នឹងសម្លេងហ្នឹងរូបមិនតន់ទាំងរលត់ផងខ្លួនឯងរលត់ចោលរូបបាត់ហើយហ្នឹងឯងហ្នឹងគឺដោយសម្ញ្ញលក្ខណៈរូបវិញសង្ខារធัวកណាសັບគ្រប់ទាំងអស់ហ្នឹងប៉ុន្តែវិសេសៈលក្ខណៈ
វាផ្សេងផ្សេងគ្នាអញ្ចឹងលោភៈវាព្រឹត្តទៅដោយការជាប់ជំពាក់អញ្ចឹងទៅតណ្ហាតែអេតាំងមមនោះរបស់អញ្ចឹងអាហ្នឹងវាវិសេសៈលក្ខណៈអញ្ចឹងឯងអញ្ចឹងសតិក៏រលឹកដឹងតណ្ហាដែរណាសតិក៏រលឹកដឹងទិដ្ឋិដែរណាហ្នឹងឯងបរិញ្ញា3ប្រព្រឹត្តទៅក្នុងទិដ្ឋិតណ្ហាមានអីទាំងអស់ហ្នឹងឯងទៀតយតបរិញ្ញាតេរណបរិញ្ញាបហានបរិញ្ញាទៀតគណៈនៅក្នុងពួកធัวជាអកុសលហ្នឹងគណៈដឹងវិសេសៈលក្ខណៈហើយដឹងសម្មញ្ញលក្ខណៈគណៈដឹងវិសេសៈលក្ខណៈឬក៏បច្ចត្តលក្ខណៈដោយចំពោះនៃតណ្ហាហ្នឹងព្រមតដោយបច្ច័យអាហ្នឹងវានៅក្នុងយតបរិញ្ញាដល់ដឹងសម្មញ្ញលក្ខណៈតណ្ហាហ្នឹងក៏វារលត់ខ្លួនឯងទៅអាហ្នឹងនៅក្នុងតេរណបរិញ្ញាហើយបានបហានៈបរិញ្ញាហ្នឹងដោយតែបរិញ្ញាដតីយតីប្រព្រឹត្តទៅក្នុងសង្ខារធัวហ្នឹងឯងចឹងកណ្ណាអញ្ចឹងនិយាយត្រឡប់មកវិញនៅក្នុងវិបស្សនាហ្នឹងនៅក្នុងព្រះវិជ័យកពុទ្ធគេថាធម្មេសនិច្ចំអនុធម្មចារីហ្នឹងគេថាជាអ្នកប្រព្រឹត្តនៅធัวដល់សំគួរក្នុងខន្ធធាតុអយតនៈនឹងឯងអស់ការជានិច្ចនឹងឯងមានពាក្យនិច្ចំនឹងមួយកណ្ណាហើយក៏អតិនវងសម្មសេតាភវេសហើយក៏អេកោចរេខគិវិសានកបោហ្នឹងកណ្ណាហ្នឹងគឺសម្រាប់ព្រះវិជ័យកពុទ្ធនឹងហើយចឹងកណ្ណាក្នុងការដែលយើងពោលជាបុគ្គលមកយើងមានកិច្ចនតិកំណត់ដឹងទុកហ្នឹងហើយយើងហ្នឹងគឺសំដៅយកធัวបរិបត្តិហ្នឹងណាកណ្ណាហ្នឹងហើយដូចយើងនិយាយថាយើងធ្វើទានយើងរក្សាសិលអញ្ចឹងណាហ្នឹងហើយវាអត់មានអត្តាទេតែយើងនិយាយនៅក្នុងសម្មតិសច្ចៈកណ្ណាហ្នឹងហើយយើងធ្វើទានយើងរក្សាសិលយើងស្ដាប់ពធអីអីហ្នឹងអត់មានតួយើងទេគឺមហាកុសលប្រព្រឹត្តទៅក្នុងទានក្នុងសិលក្នុងសមថៈនឹងក្នុងការស្ដាប់ពធអីអីហ្នឹងហើយយើងអ្នកកំណត់ដឹងទុកយើងហ្នឹងគឺវិបស្សនាកំណត់ដឹងរបស់ណាដែលមិនទៀងរបស់នោះជាទុក្ខសង្ខារធัวមិនទៀងជាទុក្ខហ្នឹងมันចំពោះតែទុក្ខវេទនាទេចឹងបើណារបស់ដែលមិនទៀងហ្នឹងគឺមានឈ្មោះថាទុក្ខហើយបើមិនមែនទុក្ខវេទនាផងមិនហៅទុក្ខថាត្រង់លក្ខណៈវាទ្រាំនៅអត់បានហ្នឹងឯងទុក្ខទុក្ខៈហ្នឹងគឺប្រែមកថាវាទ្រាំនៅអត់បានអញ្ចឹងមិនមែនទុក្ខវេទនាទេណាវាវិបរិណាមទុក្ខទៅណាហ្នឹងឯងអាហ្នឹងគឺទុកហើយហ្នឹងគឺកំណត់ដឹងដោយរូបធัวអីរូបសម្លេងគ្រឿងរផតពៈអីវាមិនមែនសពមិនមែនទុកឯណារូបធัวសពហ្នឹងប៉ុន្តែវាមិនទៀងជាទុកហ្នឹងឯងទុកហ្នឹងគឺចឹងណាហ្នឹងឯងកំណត់ដឹងទុកហ្នឹងហ្នឹងឯងហើយត្រង់ដែលថាយើងនិយាយដើម្បីសង្កត់ទៅនៅក្នុងធัวបរិបត្តិនឹងយកជាទីពឹងឲ្យមុំឲ្យណែនទៅគឺ
យើងមិនមានកិច្ចនតិជាទុកទេតែយើងមានកិច្ចនតិដិនទុកហ្នឹងឯងហ្នឹងគឺដើម្បីជាកម្លាំងចិត្តណាហ្នឹងឯងកុំឲ្យយើងមិនបានដឹងនៅសេចក្តីទុកតាមពិតដែលជាសង្ខារធัวហ្នឹងហើយចេះតែចាប់កម្មជាទូខ្លួនយើងអ្នកកើតទុកដោយទុកដោយតោមនស់អីអីទៅផ្សេងផ្សេងហ្នឹងហ្នឹងឯងអញ្ចឹងគឺពេលហ្នឹងត្រង់ដែលថាការប្រព្រឹត្តព្រមចរិយធัวក្នុងសាសនាហ្នឹងដើម្បីកំណត់ដឹងនៅទុកប្រព្រឹត្តទៅដើម្បីនឿយណាយដើម្បីប្រះចាកដំរែកហ្នឹងគឺព្រមចរិយធัวហ្នឹងហ្នឹងឯងគឺពុទ្ធបរិស័ទយើងត្រូវរស់នៅឲ្យជាសពជាមួយគ្នានឹងការកំណត់ដឹងទុកហ្នឹងមិនថាពុទ្ធបរិស័ទហ្នឹងមកពិចារណាវៃវៃមិនទៀងជាទុកអីអីចឹងទៅត្រូវកើតទុកមែនទេចឹងហ្នឹងឯងមិនដូចកំណត់នៅក្នុងលោកហ្នឹងដែលវាមានពីសពថ្ងៃគេហៅសុតិដ្ឋិនិយមហើយនឹងទុតិដ្ឋិនិយមអីអីហ្នឹងវាជាពីនៅក្នុងលោកហ្នឹងចឹងគឺគេសម្គាល់អ្វីអ្វីហ្នឹងវាល្អវាស្រស់វាស្អាតវាសុខអីអីហ្នឹងចឹងទៅហើយអ្នកទាំងអស់ហ្នឹងក៏មានអ្នកខ្លះក៏មានទស្សនៈចោតប្រកាន់មកទស្សន័យក្នុងពុទ្ធសាសនាហ្នឹងថាទុតិដ្ឋិនិយមគិតទៅពីរឿងស្លាប់គិតទៅពីរឿងមិនទៀងជាទុកឬសូទុកសច្ចៈអីអីហ្នឹងចឹងតែចឹងអាហ្នឹងគឺជាគំនិតដែលផុតចាកអំពីការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធផុតចាកអំពីបឋមរតនៈផុតចាកអំពីនិយានិកៈសាសនៈហ្នឹងឯងតាមពិតដែលយើងបានចូលមកនៅក្នុងសាសនាហ្នឹងគឺការកំណត់ដឹងនៅទុកហ្នឹងគឺជាសុខទេតាហើយមិនមែនសុខលំបាកលំមួមដោយសេចក្តីសុខដែលជាកម្មសុខសុខដែលលាទៅដោយឆ្នាំពឹសហ្នឹងឯងហ្នឹងឯងអាហ្នឹងវាដូចថាយើងក្នុងសាសនាហ្នឹងត្រឡប់បកទៅវិញអីចឹងថាសេចក្តីសុខហ្នឹងវាលេទៅដោយឆ្នាំពឹសអីអីអានឹងបើនិយាយពីរឿងការឆ្លោះប្រកែកគឺរបៀបដូចការឆ្លោះប្រកែកអញ្ចឹងប៉ុន្តែអានេះយើងមិនមែននិយាយនៅក្នុងរឿងសងសឹកមិនមែននិយាយនៅក្នុងរឿងដូចថាប៉ណ្ណងប្រជែងអីទេហ្នឹងឯងគឺយើងមានចិត្តរបស់យើងជាសក្ខីភាពស្រាប់ហើយបើយើងមិននិយាយដោយខ្មាស់តែដៀលមើលងាយមើលថោកអីណាហ្នឹងឯងវាគ្រាន់តែថាកាលណាបើមិនទាន់បានដឹងសេចក្តីសុខយ៉ាងដតីទេក៏សម្គាល់សេចក្តីសុខហ្នឹងវាអស់យ៉ាងហើយដូចជាព្រះអង្គត្រាស់មកកន្លែងហ្នឹងខ្ញុំណាធ្លាប់ស្លាប់អាននោះក្នុងបសោតនឹងអីពីរឿងអ្នកដែលថាព្រះអង្គ
មានការប្រព្រឹត្តទៅជាទុកអីអីចឹងទៅរឿងអីរឿងអីហើយវាអត់អត់បានទីក្តីសុខអីដូចជាថាប្របាទពេញវិសាអីចឹងណាហ្នឹងហើយហើយចឹងគឺព្រះអង្គលើកពីរឿងដែលថាបាទពេញវិសាហើយនឹងព្រះអង្គណាណាសុខជាងហ្នឹងហើយដល់ទៅមែនទែនទៅការដែលយើងមើលទៅឃើញនៅក្នុងរាជសម្បត្តិអីអីទាំងអស់ហ្នឹងប៉ុន្តែរួចសេចក្តីសុខស្ងប់ក្នុងប្រតិយក្នុងចិត្តដោយព្រះអង្គហ្នឹងព្រះអង្គអាចសុខមួយថ្ងៃវោះងាយមួយយប់វោះព្រឹកក៏បានដែរគណាព្រះពុទ្ធអង្គហ្នឹងហ្នឹងប៉ុន្តែអញ្ចឹងវាមិនងាយណាមនុស្សទេវតាទូទៅអីបានមកជ្រាបដឹងណាព្រោះមិនដែលដឹងសេចក្តីសុខរបស់ព្រះសម្មាសម្ពុទ្ធនឹងយ៉ាងម៉េចផងហ្នឹងបណ្ណាហ្នឹងឯងមើលសេចក្តីសុខស្ងប់ក្នុងចិត្តអត់ឃើញអញ្ចឹងក៏ចេះតែសម្គាល់សេចក្តីសុខដោយការសោយអារម្មណ៍នឹងទៅដល់ទៅពេលទុកនឹងក៏អន្ទះអន្ទែងយំរហូតដល់ទៅគាំងសន្លប់ទៅដល់ទៅពេលសុខដេកអោបសុខចឹងទៅវាអត់មានឧបាយដើម្បីនឹងថាត្រូវដោះស្រាយបញ្ហាដែលមកដល់នឹងយ៉ាងម៉េចយ៉ាងម៉េចក្នុងជីវិតនឹងចឹងវាអត់មានវាមីងមមាំងហ្មងតែចឹងកណាវាទៅជារបៀបដូចថាអេលៈមូកោអញ្ចឹងណាហ្នឹងហើយក្នុងពាក្យថាមានអនេលៈមូកោទេហ្នឹងហើយជាអ្នកប្រាជ្ញអនេលៈមូកោហ្នឹងវាបរិស័ទអេលៈមូកោអាមូកោហ្នឹងវាគោណាទេអេលៈហ្នឹងវាល្ងងវាដូចថាវាថ្លង់ផងគួផងតែវាសរុបមកគឺល្ងងអញ្ចឹងហ្នឹងហើយកណាហ្នឹងគឺនៅពេលដែលសុបាយគឺដឹងទៅពីសុបាយចឹងទៅប៉ុន្តែមើលសេចក្តីទុកមកដល់មិនមែនថាទុកអីទុកទៅអញសុបាយហើយឆើយទៅអញមិនភ័យខ្លាចទុកអត់ទេដល់ទុកមកភ័យខ្លាចតក់ស្លុតញីញួរហ្នឹងហើយដល់ការព្រាត់ប្រាសអីចឹងទៅដូចថារឿងជាមួយនឹងកូនចៅអីជាទីស្រឡាញ់អីត្រូវឧបតវៈហេតុអីអីចឹងណាឬក៏ការជួបជុំបុគ្គលដែលជាទីស្រឡាញ់ពេញចិត្តហ្នឹងគឺគិតទៅពីហួងហែងរួចទៅគិតទៅពីរឿងដូចបន់ស្រន់អញ្ចឹងកុំឲ្យបែកណាអីអីចឹងទៅអត់មានបញ្ញាសម្រាប់ដោះស្រាយថាបើរឿងហ្នឹងកើតឡើងណាគឺដំណោះដោះស្រាយគឺត្រង់ដែលថាមិនកើតទុកឲ្យវាមានទីអាងខ្លួនឯងអញ្ចឹងអត់ទេដឹងតែថាធ្វើម៉េចកុំឲ្យវាមានរឿងនឹងកើតឡើងហើយទៅសុំពីណាបានទេវតាប្រអិនប្រព្រំណាជួយបានហើយអានឹងវាទៅជាប្រថុយទៅផ្សងព្រេងទៅរួចថាកុំឲ្យរឿងអាក្រក់នឹងចូលមកដល់ចាំទៅមកធ្វើបន់ទៅទៀនអីក៏ឲ្យធូបទៅសុំតែរឿងនឹងឯងសុំឲ្យខ្ញុំបានទីក្តីសោករហូតកូនចៅអីអីចឹងនឹងឯងពុទ្ធសាសនាមិនចឹងទេទៀតមិនចឹងទេគេថាចូលមកក្នុងសាសនានេះសាងសមត្ថភាពខ្លួនឯង
គឺថារឿងអ្វីដែលជាធម្មតាធัวដែលត្រូវកើតឡើងហ្នឹងគឺយើងអត់មានថាទៅបន់ស្រន់ពួងសួងអីសូមអីពីនរណាកុំឲ្យកើតទេប៉ុន្តែកាលណាបើកើតឡើងហើយមិនកើតຕົកយ៉ាងណាអានឹងឯងដែលត្រូវអប់រំពីព្រោះការដោះស្រាយដើម្បីមិនកើតຕົកក្នុងរឿងទាំងអស់ហ្នឹងមានកណ្ដាលទាំងក្នុងបច្ចុប្បន្ននឹងឯងទោះជាថាវាមានខ្លះក៏វាមិនមែនដល់ទៅថ្នាក់សន្លប់សលិនຕົកខ្លាំងអីហ្នឹងទៅទេណានឹងឯងអញ្ចឹងគឺនៅពេលដែលយើងបានសពបងប្អូនកូនចៅហ្នឹងយើងដឹងថាប្រសិនបើរឿងនេះកើតឡើងឯណាយើងត្រូវការទុកក្រៃលែងណាស់អញ្ចឹងត្រូវធ្វើយ៉ាងម៉េចត្រូវតែយើងចូលមករោគអវាទរបស់ពុទ្ធហ្នឹងសិក្សាហើយអប់រំចិត្តចម្រើនបញ្ញាឧបាយសម្រាប់ដោះស្រាយសេចក្តីទុកហ្នឹងមាននឹងអញ្ចឹងឯងចឹងរបៀបដូចចាស់អញ្ចឹងមិនមែនយើងទៅបន់កម្ោយចាស់ឯណាមិនអញ្ចឹងការព្រាត់ប្រាសអញ្ចឹងយើងទៅបន់កម្ោយការព្រាត់ប្រាសបន់មិនបានដូចដល់ទៅពេលព្រាត់ប្រាសមកការទុកហើយយើងបន់ថាកុំឲ្យឈឺកុំឲ្យខ្ញុំក្រិនថ្លើមកឲ្យខ្ញុំមហារាជអីអីអញ្ចឹងហើយអានឹងផ្សងព្រេងបាត់ហើយមិនពុទ្ធសាសនាទេកណ្ណាហ្នឹងរឿងសាសនាបន់ស្រន់បួងសួងទៅបាត់ហើយពុទ្ធសាសនាគឺដោះស្រាយសេចក្តីទុកទាំងអស់ហ្នឹងកុំឲ្យវាជាទុកកុំឲ្យវាសោកកុំឲ្យវាភ័យកុំឲ្យវាតក់ស្លុតអ្នកពីព្រោះវាជាបញ្ហាដោយការប្រកាន់ដោយការចាប់នៅអវ័យវ័យទាំងអស់ហ្នឹងអប់រំបញ្ញាហ្នឹងឯងអញ្ចឹងគឺបានជាទីពឹងដោយការប្រព្រឹត្តធម៌ហ្នឹងឈ្មោះថាមានខ្លួនឯងជាទីពឹងហ្នឹងមានធម្មៈហ្នឹងឯងចឹងគឺជាលោកិយកុសលដែលញ៉ាំងលោកុត្រកុសលឲ្យកើតឡើងហ្នឹងថាជាធម៌ជាទីពឹងនឹងអត្តទីបាធម្មៈទីបាហ្នឹងឯងអញ្ចឹងចាស់ក៏ចាស់ទៅទទួលបានដោយមិនកើតទុកអញ្ចឹងមានបញ្ហាអីជាមួយចាស់ទៀតហ្នឹងឯងឈឺវាស្រាច់ត្រង់ដែលថាមិនកើតទុកយើងនិយាយឲ្យដល់កម្រិតតែមិនកើតទុកអញ្ចឹងណាប្រមាណ%តាមហ្នឹងទៅហ្នឹងវាមានបញ្ហាអីទៀតត្រូវជាបាលត្រូវអីក៏ជាបាលទៅព្រោះដោះស្រាយអាទុក្ខវេទនាហ្នឹងឯងដូចព្រះអង្គក៏ទទួលបច្ច័យ4ដែរព្រះអង្គដោះស្រាយអពាតអីអីចឹងឲ្យភិក្ខុទៅរស់ទឹកក្តៅទឹកអីមកចឹងដែរហើយពេទ្យជីវកោមារផុតជាបាលព្រះអង្គចឹងដែរហ្នឹងគឺក្នុងការដែលប្រើប្រាស់បច្ច័យ4ហ្នឹងចឹងព្រះអង្គមិនមានមហាបតីតក់ស្លុតអីទៅជាមួយនឹងអ្វីអ្វីទេហ្នឹងឯងអញ្ចឹងគឺថាយើងប្រើប្រាស់បច្ច័យ4យើងឈឺយើងមានឆ្នាំយើងទៅពេទ្យអីអីអញ្ចឹងទៅហើយឲ្យឃើញអាការដោះស្រាយរបស់យើងដោយបច្ច័យ4ដែលនៅមានជីវិតដែលនៅសុខភាពនេះកាន់តែសល់តិចទៅពីព្រោះមួយថ្ងៃអស់ទៅវានាំយកពេលវេលានឹងទៅជាមួយយើងឃើញតម្លៃដែលយើងត្រូវប្រើប្រាស់ពេលវេលាដែលនៅសល់ហ្នឹងគឺមានតម្លៃយើងប្រឹងប្រែងប្រើប្រាស់ឲ្យជាប្រយោជន៍មែនទែនដើម្បីថាឲ្យបានសម្រេចដល់បញ្ញាមួយដែលឃើញថាអ្វីៗកើតឡើងហ្នឹងវាមិនមែននៅលើយើងអ្នកធ្វើអាហ្នឹងគឺមិនទទួលអាហ្នឹងឲ្យសម្រេចដល់បញ្ញាហ្នឹងឯងព្រោះការពិតវាមានស្រាប់ហើយ
វៃវៃដែលដែលកើតមានហ្នឹងវាអត់មែននៅលើយើងអ្នកធ្វើណាហ្នឹងឯងចាំរឿងស្រេកឃ្លានរឿងសពទុកអីទាំងអស់ហ្នឹងរឿងឈឺរឿងជារារឿងមរណៈអីហ្នឹងអ្វីដែលយើងអត់បានធ្វើប៉ុន្តែយើងវាអត់មានបញ្ញាទទួលណាហ្នឹងឯងចឹងព្រោះណាព្រោះណាយើងអត់មានបញ្ញាអត់តាន់បានដឹងការពិតហ្នឹងយើងទទួលថាយើងចាស់យើងឈឺហើយទទួលទៅវាភ័យវាតក់ស្លុតប៉ុន្តែយើងគួរតែបានស្ដាប់រឿយរឿយហើយតែយើងគួរភ័យគួរតក់ស្លុតទេបើអ្វីនឹងយើងអត់បានធ្វើផងនឹងយើងចេះតែភ័យចេះតែតក់ស្លុតរហូតទៅអញ្ចឹងឬបើយើងអ្នកធ្វើទៅថាអានឹងវាតល់តែយើងបានស្ដាប់អវាទនៅក្នុងពធហ្នឹងឯងដូចព្រះអង្គសំដែងថានឹងអសេរពឹសឯងនឹងខណ្ឌនៃត្រូវរត់វាតល់តែជឿតាមអ្នកប្រាប់ហ្នឹងរត់ចេញទៅអានឹងគឺអ្នកប្រាប់ហ្នឹងបានដល់ព្រះសម្មាសម្ពុទ្ធហើយអាការរត់ហ្នឹងគឺវិបស្សនាទេហ្នឹងឯងអានឹងវាតល់តែបានដឹកអញ្ចឹងយើងស្ដាប់រឿយរឿយមើលភារៈធ្ងន់គឺបញ្ញាខណ្ឌហ្នឹងបើយើងអត់បានធ្វើផងតែយើងត្រូវទទួលភ័យខ្លាចតក់ស្លុតដែរឬទេណាត្រូវតែភ័យខ្លាចអញ្ចឹងឬក៏មានឧបាយត្រូវដោះស្រាយថាមានគឺកំណត់ដឹងឧបាទានខណ្ឌហ្នឹងឯងចឹងអាហ្នឹងឯងឧបាយគាត់ណាឧបាយក្នុងការដាក់ចុះនៅភារៈហ្នឹងព្រោះឲ្យតែយើងបានដឹងថាមិនមែនយើងអ្នកធ្វើមែនទេបាត់មែនវានៅក្នុងរឿងយើងទទួលថាយើងឈឺយើងចាស់យើងស្លាប់យើងមានព្រឹត្តិការណ៍នៃជីវិតអ្វីអ្វីផ្សេងផ្សេងហ្នឹងដែលកើតមានក្នុងជីវិតហ្នឹងយើងទទួលថាខ្លួនយើងហ្នឹងណាប៉ុន្តែឲ្យតែយើងបានមានគំនិតមានការគិតឃើញតាមរយៈនៃការស្ដាប់ខ្លះតាមរយៈនៃយោនិសោមនសិការៈខ្លះថាចុះបើយើងអត់បានធ្វើមកណាចាំបាច់យើងត្រូវទៅទទួលអញ្ចឹងឬទាំងកិលេសភិរិយទាំងអភិសង្ខារភិរិយទាំងខន្ធភិរិយហ្នឹងឯងអញ្ចឹងក្រំតែយើងបានកំណត់គិតថាអ្វីដែលយើងមិនបានធ្វើហ្នឹងអាហ្នឹងគឺជាការចេះដឹងហើយហ្នឹងណាណាជាការអភិវឌ្ឍចម្រើននៅការចេះដឹងហើយហ្នឹងណាហ្នឹងឯងអានឹងហើយយើងបានដឹងថាជាប្រយោជន៍វាមានតាំងពីតិចតិចនឹងចឹងទៅចឹងហើយបើយើងមិនបានធ្វើរឿងអីដែលយើងត្រូវទទួលមកភ័យវាដូចជាថាយើងជាអ្នកទោសព្រោះបានធ្វើនៅអ្វីអ្វីទាំងអស់នឹងឯងហើយបើយើងចាប់ផ្ដើមបានដឹងថាវាមិនមែនយើងអ្នកធ្វើមកអញ្ចឹងគឺធ្វើឲ្យការដែលក្តីប្រឹងប្រែងជាយាមប្រព្រឹត្តទៅក្នុងការកំណត់ដឹងឧបាទានខណ្ឌឲ្យឃើញជាអ្នកអត្តាហ្នឹងកាន់តែមាំតមឡើងហើយលទ្ធផលសម្រេចហ្នឹងគឺអាការដែលដឹងថាអ្វីដែលយើងអត់បានធ្វើយើងត្រូវតែរួចខ្លួនអាការដឹងហ្នឹងកាន់តែច្បាស់ឡើងច្បាស់ឡើងហើយដោយអំណាចនៃវិបស្សនាហ្នឹងឯងហ្នឹងហើយអញ្ចឹងបានយើងឃើញ
អត្តសេចក្តីនៃពធัวត្រង់ដែលថាការដាក់ចុះនៅភារៈហ្នឹងវាយ៉ាងម៉េចភារៈនិខេបណាំងសពខាងហ្នឹងវានៅត្រង់ការកំណត់ដឹងឧបាទានខន្ធទុកហ្នឹងឯងឲ្យតែប្រកាសជាអ្នកអត្តាមកវាអត់ទទួលវាអត់ទទួលថារបស់ទាំងអស់ហ្នឹងយើងត្រូវទទួលមកភ័យមកខ្លាចមកការទុកទេហើយអាការមិនទទួលនឹងឯងគឺជាការដែលដាក់ចុះក្នុងខណៈនៃបញ្ញាដែលកើតឡើងហ្នឹងដោយការមិនចាប់ប្រកាន់ហ្នឹងស្មើគ្នាទេតើមិនចាប់ប្រកាន់ហើយនឹងពាក្យថាដាក់ចុះហ្នឹងដូចគ្នាទេហ្នឹងឯងរហូតដល់ទៅជាឈ្មោះនៃព្រះនិព្វានក៏ណាហ្នឹងឯងអាហ្នឹងទីក្ដីដែលយើងស្ដាប់សិក្សានៅក្នុងធម្មេសោនិច្ចំអនុធម្មចារីកណាអតិនវងសម្មសេតាបវេសោអេកោចារេខគិវិសានកបោហ្នឹងឯងអាហ្នឹង35ហើយមក36ហ្នឹងតណ្ហកយ៉ាងបដ្ឋយ៉ាងអបមត្តតោហ្នឹងឯងខាងដើមណាហ្នឹងឯងរឿងរ៉ាវគឺព្រះជាព្រះអង្គតួតព្រះនគរទាំងកណាហ្នឹងឯងតាមតួតព្រះនគរហើយណាណាណាក៏ចង់មើលទៅព្រះអង្គហ្នឹងក្រៃលែងទៅណាកណាដូចជាមនុស្សយើងចង់មើលព្រះច័ន្ទពេញបូរមីមេឃស្លាស់អញ្ចឹងកណាហ្នឹងឯងឬក៏មើលមហាសមុទ្រអញ្ចឹងហ្នឹងឯងការដែលចង់មើលណាហ្នឹងឯងទូទៅហើយនឹងការដែលព្រះរាជាប្រដាប់រាជអញ្ចឹងទៅទ្រង់គ្រឿងទៅមានយុះដោយបរិវាររយុះជាដើមហ្នឹងក្រឹកក្រែងក្នុងការទួតព្រះនគរហ្នឹងចាំសំដែងឡើងនៅអិសរិយយុះរបស់ព្រះអង្គហ្នឹងហ្នឹងឯងអានឹងប្រព្រឹត្តទៅតាមនឹងហើយណានាណានាក៏ចង់ទួតមើលដូចរឿងរ៉ាវប្រវត្តិព្រះអនុរុទ្ធពីដើមមកណាហ្នឹងឯងដែលមានឈ្មោះថាអនភិរៈហ្នឹងហ្នឹងឯងក្នុងកាលនោះមានលោកសិទ្ធិពេលគាត់បរិភោគមិនរងងាយទេវាមានពេលគាត់អញ្ចឹងគាត់ថាបរិភោគម្ដងនោះវាហឹកហឹហាមែនទែនអញ្ចឹងណាដើម្បីឲ្យគេមកមើលអញ្ចឹងណាវាមានរឿងអញ្ចឹងដែរហ្នឹងហើយរហូតដល់ទៅមានអ្នកចង់បរិភោគអញ្ចឹងឲ្យត្រូវបម្រើការនឹងអស់3ឆ្នាំហ្នឹងហើយឯដល់បានបាយមកក៏ថ្វាយដល់ព្រះវិជ័យកពុទ្ធអីអីហ្នឹងចឹងក៏ណាមានរឿងរ៉ាវជាប្រវត្តិរបស់សុខសាមណេរអីអីហ្នឹងចឹងទៅតែថាមានប្រវត្តិរឿងរ៉ាវបានចឹងហាន់ឬក៏បានជ័យពអីមកដោយលំបាកដូចជានាងឧមាតន្ត័យអីចឹងទៅបំរើគេ3ឆ្នាំអីចឹងដល់បានមកទៅជានឹកឃើញថាយើងធ្វើការនឿយហត់ប៉ុណ្ណឹងអីបានមកមិនសមប្រើទេយើងត្រូវប្រកេនដល់ភិក្ខុសង្ឃអីអីចឹងទៅវិញទៅចឹងដូចជាទៅស៊ីឈ្នួលគេ
អស់កន្លះឆ្នាំបាន12តម្លឹងមកហើយស្រាប់តែថាបានបាយមកកញ្ចប់ប្រកេនដល់វិខដែលមានវត្តបណ្ឌបាទជាវត្តហ្នឹងអញ្ចឹងទៅគឺសម្រេចទៅជាកម្លាំងនៃការលះនឹងសម្បើមទៀតគឺថាទំនុកទុកចិត្តនៅលើការដែលដោទេយវត្ថុនឹងឲ្យសម្រេចទៅជាបុណ្យកុសលវិញណានិយាយថាវាមានកម្រិតមួយក្រៃលែងទៅណាក៏ណាហ្នឹងហើយអីនិយាយពីព្រះជាហ្នឹងដល់ទៅណានាណានាក៏ឡ ាញ់ពេញចិត្តអ៊ូអរទៅតាមរាជាទាំងក្មេងទាំងចាស់ហ្នឹងពីមុខពីក្រោយពីឆ្វេងពីស្ដាំរាជាអ៊ូអរណាហ្នឹងឯងចឹងហើយស្រាប់តែរាជាអង្គឯងណាដាក់ប៉ណេតទៅឃើញភេយាអ្នកដតីហ្នឹងមើលតាមពង្អួចមកក៏មានចិត្តប្រណិពតឃើញវឹបទៅឡាញ់ឃ្លានទៀតនឹងឯងរបៀបដោយបាទបសេនតិកោសលចឹងប៉ុន្តែបាទបសេនតិកោសលព្រះអង្គវិញឆ្ងាយទៅណាស់នឹងឯងសួរទៅថាគេមានប្តីហើយចឹងទៅមិនរងាប់ប្តីឲ្យប្តីគេមកធ្វើការជាមួយព្រះអង្គនឹងបាទបសេនតិណាដើម្បីចាប់ទោសចាប់ទោសបរោះនឹងយោទោសដល់ថ្នាក់ស្លាប់អីអីចឹងណាដើម្បីឲ្យបានភារកិច្ចគេហ្នឹងហ្នឹងឯងហើយអគ្គមហេសីស្រីស្នំអីសន្តិសន្តប់អីហ្នឹងគឺថាវាអត់មានអត់មានអាចិត្តត្រេកអរទៅជាមួយឃើញទេអាចិត្តត្រេកអរហ្នឹងវាលិតលាប់អញ្ចឹងណាស្រឡាញ់ពេញចិត្តត្រេកអរអីអីចឹងទៅរួចដល់ទៅឥឡូវនឹងមកជាប់ជាមួយនឹងនាងមួយហ្នឹងអាសេចក្តីត្រេកអរជាមួយនឹងអគ្គមហេសីជាមួយស្រីស្នំអីទៅទីគឺអត់មានទេគឺណាហ្នឹងឯងមើលហើយសូម្បីតែប្រសិនបើបាននាងក្រោយហ្នឹងមកក៏ដូចតែមុនអញ្ចឹងសភាពនៃចិត្តហ្នឹងវាមិនចេះកប់ស្កល់អីទៅទេអានឹងយើងគួរដល់ការសិក្សាណាបានថាកូនចាស់គង់នៅក្នុងពភ្នោះហ្នឹងត្រូវឲ្យចម្លើយមកថាបានជាអាត្មាអញពោះមកអំពីសំបីបាទបសេនតិហើយក៏នៅតែស្រឡាញ់ប្រពន្ធគេអគ្គមហេសីហើយស្រីស្នំរើសសិទ្ធិបវរកញ្ញាហើយទីបំផុតនៅតែមានគំនិតអកុសលចង់ឲ្យប្តីគេស្លាប់ទៅទៀតអញ្ចឹងហើយបានជាអាត្មាភាពបួសអញ្ចឹងទៅហើយលើសពីនឹងទៅទៀតសូម្បីតែប្រអិនស្ដេចទេវតាឋានតាវតឹងចាតុមមហារាជិកាហើយនឹងទីបំផុតនៅមពលទូលដល់ព្រះមហាកស្សបៈថាមាននរណាក្រដោយខ្ញុំព្រះអង្គទៀតព្រះមហាកស្សបៈថាមហាបពិត្រក៏មកទៅដើមបុណ្យអ្នកក្រហ្នឹងណាថាអ្នកណាក្រជាងខ្ញុំព្រះអង្គទៀតប្រហែលប្រអិតនៅពោលពីក្រទៀតចឹងហើយបានជាអាត្មាភាពបួសឲ្យចម្លើយឲ្យច្បាស់ចឹងមកទៀតហ្នឹងហើយជាដើមចឹងណាកូនចាស់ហ្នឹងហើយយើងសិក្សារឿងទាំងអស់ហ្នឹងប៉ុន្តែព្រះបច្ចេកពុទ្ធព្រះអង្គអង្គទី36នេះ
ព្រះអង្គឲ្យគេទៅសាកសួរសាកសួរទៅថាគេមានដីហើយព្រះអង្គហ្នឹងហើយមានដីហើយចឹងទៅក៏ព្រះអង្គមកពិចារណាថាពួកនាងនាងនេះនាងនាងដែលយើងចង់ស្រឡាញ់មួយណាក៏បានដែរណាប្រមាណ20000នាក់ទេមែន2000ទេណា20000ទេហើយមិនក៏មិនក៏សក្តីត្រេកអររបស់យើងនឹងវាមិនគ្រប់គ្រាន់ហើយវាអត់មាននៅក្នុងនាងទាំងអស់ហ្នឹងឥឡូវវាទៅចង់បានប្រពន្ធគេណោះគេមានប្តីហើយហ្នឹងសង្វេកហ្មងទេហ្នឹងឯងសង្វេកអញ្ចឹងគឺថាអាត្មាអញបើបដែតបដោយទៅធ្លាក់នរកហ្នឹងចឹងណាហ្នឹងឯងគិតឃើញដល់អារឿងលោភៈហ្នឹងក៏ព្រះអង្គយាងមកពោះទៅហើយក៏បានបជ័យកពោធិញ្ញាណទៅហ្នឹងឯងបានជាមានតកេថាតណ្ហខយ៉ាងបដ្ឋយ៉ាងយ៉ាងយ៉ាងទីដងឯណាតណ្ហខយ៉ាងគឺព្រះនិព្វានចឹងព្រះថាលោកបញ្ញុលហ្នឹងគឺព្រះនិព្វានណាបដ្ឋយ៉ាងហ្នឹងគឺជាក្តីប្រាថ្នាការអស់ទៅនៃតណ្ហាហ្នឹងឯងចឹងកណាហើយអបមត្តោដោយសេចក្តីមិនប្រមាទជាឈ្មោះនៃការមានសតិតតគ្នាកណាហើយជាអ្នកដែលមិនល្ងង់មិនឈួតទៅគឺបានអីតាពាក្យហ្នឹងពាក្យអ្នកប្រាជ្ញាណាអនេលៈមូកោហ្នឹងមូកោវាគោអនេលៈហ្នឹងមិនល្ងង់អញ្ចឹងគឺសរុបមកបានដីថាជាអ្នកប្រាជ្ញាសត្វាមានការស្ដាប់ហ្នឹងសត្វតវ៉ាសិជាប់គ្នាណាវ៉ាហ្នឹងគឺថាដូចបាញ់ដូចសៃលវ៉ាអីចឹងអ្នកមានសិលចឹងហ្នឹងហើយសត្វតវ៉ាគេថាមានការស្ដាប់ហើយសតិមាមានស្មារតីគេណាមានសតិហើយមានអបមត្តោហើយមានសតិមាទៀតគេណាមានសតិរត់ទៅក្នុងគ្រប់លំដាប់សតិនេះចឹងព្រះថាលោកពញ្ញើនឹងឯងទាំងសតិថ្នាក់ចាំថ្នាក់អីទាំងអស់ហ្នឹងហើយនឹងអបមត្តោនេះគឺថាជាការដែលមានសតិតតតគ្នាប្រព្រឹត្តទៅដើម្បីព្រះនិព្វានទៅណានឹងឯងដោយសេចក្តីមិនប្រមាទហ្នឹងចូលមកដល់សតិថ្នាក់ស្ទេបឋានវិបស្សនាហ្នឹងនឹងឯងប៉ុន្តែថាវាមានស្មារតីដើម្បីយើងស្ដាប់ធัวសិក្សាពធัวទៅសត្វាសតិមាហ្នឹងនឹងឯងចឹងកណាដើម្បីការដែលមិនងងងាហ្នឹងឯងអនេលៈមូកោណាហ្នឹងឯងអេលៈណាអេលៈហ្នឹងងងដល់ទៅអ្នកវបរិស័យទៅជាអនេលៈទៅចឹងណាអ្នកហ្នឹងទៅជាអទៅអនេលៈណាហ្នឹងឯងអនេលៈអេលៈណាអេលៈអ្នកហ្នឹងវាអនេណាហ្នឹងហើយអ្នកនោះទៅជាអនេហើយនឹងអេឡាទៅជាអនេឡាហ្នឹងចឹងទៅមែនអនេមែនបរិស័យនេឡាអីណាអេឡាហ្នឹងល្ងងអេអេពេញទូណាអេពេញទូឡោក៏បានលោក៏បាននៅក្នុងនេះលោអញ្ចឹងក៏ណានៅក្នុងវចនានុក្រមឡោអញ្ចឹងទៅណាវាចំនួនគ្នាគឺអ្នកជាអនេទៅជាអនេឡាអេពេញទូហ្នឹងមកជាសអេមកអនេឡាមូកោសត្វាសតិមាហ្នឹងគឺថាជាការដែលមានស្មារតីចងចាំសិក្សារៀនសូត្រដើម្បីចម្រើនការចេះដឹងតលើយើងសែកគប់ជាមួយនឹងពហុសូត្រសិក្សារៀនសូត្របានយកការចេះដឹងហ្នឹងដោយចាស់ពីដើមថា
ស្រឡាញ់អ្នកអន្តិតហ្នឹងណាគឺថាដោយសារទៅបួសសិក្សារៀនសូត្រចេះដឹងទៅយកមកប្រើប្រាស់ដឹងគុណមេត្តាបិតាចេះសង្គ្រោះបុត្រភិយាអីអីចឹងទៅហ្នឹងឯងគេថាបរោះដើមទ្រូង5មហាត់ហ្នឹងគាត់តែលើកជាឧទាហរណ៍ហ្នឹងឯងចឹងគឺថាអនេលមូកោសតវាសតិមាហើយបានសង្ខាតធម្មោនិយតោនិយតោហ្នឹងជាឈ្មោះនៃអរិយមគ្គទាំងណាសង្ខាតធម្មោអ្នកដែលមានធัวបានពិចារណាហើយជាព្រះអរហន្តទាំងសង្ខាតធម្មោនិយតោបតិនវីទៅបតិនវីអញ្ចឹងណាមានក្តីជាយាមទាំងកណាត្រូវបតិនវីអេកោចរេខកិវិសានកបោទាំងនឹងគឺរឿងរ៉ាវនឹងមានរឿងរ៉ាវទាំងរឿងរ៉ាវហ្នឹងក៏បានជារឿងល្អសម្រាប់គុណចាស់បានពិចារណាទៅតាមសេចក្តីហ្នឹងទាំងយើងគួរឲ្យអស់សង្ឃឹមណាអស់សង្ឃឹមក្នុងទីនេះមិនមែននិយាយអស់សង្ឃឹមរឿងមិនល្អទេណាអស់សង្ឃឹមក្នុងរឿងល្អអស់សង្ឃឹមត្រង់ដែលថាសមុទ្រអត់ឆ្អែតទៅដោយទឹកហ្នឹងឯងភ្លើងមិនឆ្អែតទៅដោយព្រៃមិននិយាយអស់ទេភ្លើងឆេះព្រៃហើយព្រៃប្រមាណក៏អញមិនឆ្អែតដល់អញ្ចឹងទៅវាធ្វើឲ្យអស់សង្ឃឹមគុណចាស់អស់សង្ឃឹមហ្នឹងអាថាបាថ្នាឲ្យវាគ្រប់ទៀតវាអត់គ្រប់អញ្ចឹងមានតែមកពិចារណារបស់ដែលមានហ្នឹងឯងយើងមិនមានរបស់អីដើម្បីឲ្យពេញចិត្តអីណាយើងមកពេញចិត្តនឹងរបស់ដែលមាននឹងចឹងទៅនឹងឯងធ្វើការពេញចិត្តជាមួយនឹងរបស់ដែលយើងមានទៅយល់ត្រឹមតែថាបាននៅរស់ប៉ុណ្ណឹងវាស្កប់ស្កល់ទៅហើយត្រូវទូមានព្រៀនបដៅខ្លួនឯងថាមិនមានរបស់នៅក្នុងលោកនេះដែលសម្រាប់ធ្វើឲ្យមនុស្សម្នាក់គ្រប់ទេនឹងឯងដាក់ឲ្យច្បាស់អញ្ចឹងមកទេនឹងឯងកុំឲ្យចិត្តនឹងវាចិត្តតែព្រើលថាអញ្ចឹងនឹងឯងវាអត់មានរបស់ក្នុងលោកសម្រាប់ធ្វើឲ្យមនុស្សយើងម្នាក់គ្រប់ទេអញ្ចឹងមានតែយើងមកគ្រប់ជាមួយនឹងរបស់ដែលមានឥឡូវហ្នឹងទៅតើរបស់ហ្នឹងអស្ចារ្យប៉ុណ្ណាទៀតមើលរបស់ដែលយើងមានហើយនេះណាវាទៅជាអស្ចារ្យត្រង់ដែលថាធ្វើឲ្យយើងគ្រប់ទៅបាននឹងឯងបើរបស់ក្នុងលោកសំបីតែភ្នំមាស២ក៏មិនអាចធ្វើឲ្យបរោះម្នាក់ឆ្អែតគ្រប់គ្រាន់ដែរនោះនឹងឯងអញ្ចឹងគឺថារបស់ដែលធ្វើឲ្យយើងគ្រប់នេះអស្ចារ្យណាស់នឹងឯងហើយយើងក៏ប្រើប្រាស់ជីវិត24ម៉ោងនឹងឯងគឺថាអភិវឌ្ឍផ្លូវចិត្តពីព្រោះពុទ្ធបរិស័ទយើងជ្រាបថាបានស្អីក៏ដោយបានស្អីក៏ដោយបានសម្បើមទៅបើមហ្នឹងណាប៉ុន្តែឲ្យទៅនៅមានសេចក្តីសម្គាល់ថាជារបស់យើងហើយមានយើងជាម្ចាស់សិតតែមិនរួចផុតពីសេចក្តីទុកសេចក្តីចងៀតចងអល់ទេប៉ុន្តែអាហ្នឹងតើលើយើងចូលមកក្នុងពធបានយើងស្ដាប់គ្នាបាននៅកន្លែងហ្នឹងណាហ្នឹងឯងទៅពីព្រោះនៅក្នុងលោកនេះវាអត់បានដឹងអត់បានដឹងថាវាមានសេចក្តីសុខអីផ្សេងពីហ្នឹងវាមានតែថាយើងត្រូវការអីបាននឹងត្រូវការអីបាននឹងគឺដឹងតែប៉ុណ្្នឹងឯងចឹងនឹងឯងវាមិនដឹងគេថាត្រូវមានសេចក្តីសុខស្ងប់ពិសេសអីទៀតទៅអត់ដឹងទេតាល់តែយើងចូលមកសិក្សាក្នុងពធនេះបានដឹងថាតាល់តែ
រំលាយអាគំនិតសម្គាល់ថាមានខ្លួនយើងអានឹងតើយើងសិក្សាពធបានយើងដឹងថាអាសេចក្តីសម្គាល់ថាមានខ្លួនយើងជាម្ចាស់នេះអានេះគឺគ្រាន់តែជាតណ្ហាទេអត្តាមែនទែនអត់មានទេប៉ុន្តែបើមិនបានចូលមកក្នុងពធទេអត់បានដឹងកន្លែងហ្នឹងឯងដឹងតែខ្លួនយើងមានមែនទែនណាបើយើងមានហើយវាមានសេចក្តីសុខវាតលថាប្រាថ្នាអីបាននឹងប្រថ្លៃបានហ្នឹងអានឹងបានសុខដែរដល់អញ្ចឹងទៅវាជួបប្រទេសនៅរឿងទុកខ្វាយខ្វល់ចង្អៀតចង្អោមដឹងធ្វើម៉េចអាមិនដឹងធ្វើម៉េចហ្នឹងវាអត់ដឹងហ្នឹងហ្នឹងឯងម្ល៉េះហើយវាចិត្តតែកវាយកវល់កវាយកវល់ទៅដោះស្រាយតាមនឹងអញ្ចឹងទៅត្រូវរស់នេះត្រូវរស់នោះឲ្យមាននេះមាននោះទៅវាអត់ដឹងអត់ដឹងហ្នឹងឯងហើយស្រាប់តែពុទ្ធបរិស័ទយើងបានមកដឹងថាដែលសំខាន់វាមិនមែននៅត្រង់សម្គាល់ថាខ្លួនអញហ្នឹងវាសំខាន់ណាស់ក្នុងលោកហ្នឹងរឿងមានអីរឿងបានស្អីស្អីទេសំខាន់ពិតប្រកបជោគជ័យពិតប្រកបគឺអត់មានទីក្តីប្រកាន់ថាមានខ្លួនយើងឃើញរូបគឺចក្ខុវិញ្ញាណធ្វើទស្សនកិច្ចឬសំឡេងសោតវិញ្ញាណធ្វើសវនកិច្ចរលឹករឿយរឿយទៅវាអត់មានអត្តាខ្លួនយើងនៅក្នុងលោកមានតែវិថីចិត្តដឹងអារម្មណ៍ណែអានេះឯងតែបានវាអត់មានរឿងខ្វល់អត់មានរឿងខ្វល់ព្រោះតែកាលណាវាអត់មានខ្លួនយើងហើយវាអត់ខ្វល់ជាមួយរឿងចាស់រឿងឈឺរឿងស្លាប់រឿងមានរឿងក្ររឿងជារឿងឈឺរឿងត្រាប់សម្បត្តិច្រើនគេមកសុំខ្ជិមិនអោយគេខឹងគេស្អប់អីអីចឹងទៅណាមួយខ្លួនឯងត្រូវស្លាប់ត្រូវព្រាត់ប្រាស់អីអីរួងច្រើនទៀតណាដោយសារសម្គាល់ថាមានយើងប៉ុន្តែដល់ទៅអត់មានយើងនៅក្នុងលោកនេះអាហ្នឹងឯងដែលយើងមើលឃើញថាជោគជ័យនៅក្នុងលោកនេះដោយអត់ចាំបាច់អង្វរក៏អត់ចាំបាច់បំរើលោកនេះដើម្បីថាទៀមទាអីឲ្យយើងបានទេនេះបានយើងឃើញថាព្រះនិព្វានគឺការអស់តណ្ហានឹងឯងចឹងក៏ណាតណ្ហកយ៉ាងបតយ៉ាងអបមត្តោជាបុគ្គលដែលមិនប្រមាទហ្នឹងណាហើយអនេលៈមូកោសតវាសតិមាហ្នឹងឯងចឹងគឺមានស្មារតីចងចាំសិក្សារៀនសូត្រឲ្យបានចេះដឹងកុំឲ្យនៅល្ងងហ្នឹងឯងកុំឲ្យនៅល្ងងចឹងទៅហើយក៏បានចូលដល់សង្ខាតធម្មោនិយតោប្រធានវីនឹងឯងចូលដល់គុណធัวដែលជាព្រះអសេខៈហើយមានធัวបានពិចារណាហើយនិយតោសម្រេចនៅអរិយមគ្គនឹងសម្មតតនិយតោធម្មោចឹងសម្មតតនិយតាធម្មោហ្នឹងនិយតោជាបុគ្គលគឺណាហ្នឹងឯងជាបុគ្គលបញ្ញត្តិនិយតោហ្នឹងគឺបុគ្គលទៀងទាត់នឹងឯងហើយសម្រេចទៅបានដោយប្រធានវាហ្នឹងការប្រឹងប្រែងជាយាមនឹងឯងចឹងហើយបានមកដល់37ព្រះរាជាក្រុងបរិណសីហ្នឹងព្រះអង្គយាងទៅព្រះរាជឧទានពេលព្រឹកឡើងហ្នឹងយាងទៅដោយថាយើងធម្មតាទៅអីជាផ្សាយនឹងឯងហាត់ប្រានអីចឹងទៅរាជាទៅហើយក្នុងពេលមួយហ្នឹងឃើញរាជសីមេរាជសីហ្នឹងវាបង្កើតកូនណាគេសររាជសីហ្នឹងឯងរាជសីវាមានច្រើនពូប៉ុណ្ណានេះគេសររាជសីហ្នឹងឯងខ្លាំងជាងគេរាជសីហ្នឹងហើយក៏ចេញទៅរស់ចំណីទៅទុកកូននៅហ្នឹងទៅហើយព្រះរាជាឮថាសំបីតែកូនរាជសីក៏មិនចេះតក់ស្លុតដែរហ្នឹងឯង
ចឹងក៏ឲ្យគេវាយវាយដូចថាស្អីស្អីឲ្យលឺលំងលំងណាណាឃើញឃើញសភាពនៃកូនរាជសីហ្នឹងអត់អត់មានផ្អើលអីហ្នឹងវាយលំងលំងអីមែនទៀតអាហ្នឹងវាតាំងពីតូចចឹងមកគេណាម្ដងហើយម្ដងទៀតឬសូលមុងលំងអានោះដើរតាមទម្រួលទៅដេកទៅបង្អើយអញ្ចឹងទៅ3ដងពិសោធន៍ដឹងដល់ថ្ងៃបានព្រះអង្គពិចារណាថាអតមហាទិដ្ឋិនេះធ្វើឲ្យយើងតក់ស្លុតនឹងឯងយើងនឹងរោគឧបាយដើម្បីកម្ចាត់បងនៅអាការតក់ស្លុតនឹងឃើញណាព្រះអង្គគិតឃើញថាធ្វើឲ្យដូចរាជសីប៉ុន្តែអ្វីដែលព្រះអង្គតក់ស្លុតគឺដោយទិដ្ឋិនឹងតមហានឹងឯងនឹងបានរឿងចឹងទៅព្រះអង្គយាងត្រឡប់មកវិញវាព្រឹកដល់ពេលព្រឹកហ្នឹងក៏ឃើញអ្នកនេសាទអីអីទាំងអស់ហ្នឹងមានសំណាញ់អញ្ចឹងទៅហើយសំណាញ់ហ្នឹងពរាជាបានមករឿងទៀតតែត្រង់នេះថាវាអត់ជាប់ខ្យល់អាហ្នឹងជាប់ត្រីមែនប៉ុន្តែអត់ជាប់ខ្យល់ហ្នឹងឯងចាប់ខ្យល់អត់បានទេណាគ្រាន់តែប៉ះមែនខ្យល់ទៅផុតទៅហ្នឹងឯងហ្នឹងឯងវាទៅពាក្យសំដីអ្នករតីអីប៉ះហើយអញ្ចឹងទៅវាអត់ជាប់យើងអត់ទទួលយកមកទុកនាំខ្នាញ់អីក្នុងចិត្តអាហ្នឹងដូចចូលប៉ះសំណាញ់អញ្ចឹងហ្នឹងហើយប៉ុន្តែព្រះរាជាព្រះអង្គមិនពិចារណាតែប៉ុណ្្នឹងទេព្រះអង្គពិចារណាឃើញសំណាញ់គឺមោហៈហ្នឹងហើយអញ្ចឹងត្រូវកំចាត់បោះអាសំណាញ់ដែលឲ្យយើងជាប់នឹងចោលកុំឲ្យជាប់សំណាញ់មោហៈហ្នឹងបានមករឿងទៀតទៅហ្នឹងហើយហើយដល់ទៅពេលមករឿងទៀតព្រះអង្គយាងមកមាត់ស្រះឈូកហ្នឹងឃើញឈូកហ្នឹងវាអត់ប្រឡាក់សើមទៅដោយទឹកហ្នឹងឯងហ្នឹងឯងហើយបានមករឿងឈូកហ្នឹងទៀតទៅអញ្ចឹងព្រះអង្គដឹងថាឈូកដកចេញពីភក់ពីទឹកមកមែនប៉ុន្តែទឹកភក់អត់ប្រឡាក់ការឈូកហ្នឹងគឺយើងកើតក្នុងលោកហ្នឹងយើងត្រូវតែផុតចាកលោកហ្នឹងដើម្បីកុំឲ្យលោកកធัวប្រឡាក់យើងបាន3រឿងហ្នឹងព្រះអង្គយាងសាងប្រភ្នោះចឹងទៅហើយក៏បាននៅបច្ចេកពោធិញ្ញាណទៅហើយក៏បានសម្ដែងបកាថាតេតួងទៅនឹង3រឿងហ្នឹងឯងចឹងគឺណាយើងចាំ3រឿងហ្នឹងទៅវាមានសៃហាវៈមុនដំបូងណាហើយវាអត់តក់ស្លុតនឹងសម្លេងសត្វទេសអសន្តសន្តោហ្នឹងហើយចំណែកខ្យល់ហ្នឹងវាតោវៈចឹងទៅហ្នឹងឯងជាលំហេហ្នឹងសំណាញ់ចឹងណែវាតោវៈជាលំហេអសច្ចមេណូចឹងទៅវាអត់ចប់ចម្ពាក់ណាហើយបានបតុមង្គវៈហ្នឹងដូចជាផ្កាឈូកអញ្ចឹងតោយេណៈអាលិមបមាណោចឹងទៅហ្នឹងឯងលិមបមាណោវាប្រឡាក់អាលិមបមាណោហ្នឹងវាអត់ប្រឡាក់ហ្នឹងឯងតោយេណៈហ្នឹងវាអត់ប្រឡាក់អត់សើមអត់ទឹកកាឈូកហ្នឹងទេតែ3ហ្នឹងប៉ុណ្ណឹងអេកោយរេខកវិសានកបោហើយហើយសេចក្តីបញ្យលក្នុងសិលសមាធិបញ្ញាទៅទៀតទាំងសូមអនុមោទនីរតនៈទៅទៀតអូសាធុសាធុឧបាសិកាមេស្រី15,000រៀលឧបាសិកាធរិន10,000រៀលចូលអំពូលសូឡាប្រាសាទព្រះមហាគន្ធកតសូមអនុមោទនាព្រះគ្រូចាតិកាវត្តព្រះមហាគុណសុទ្ធឥន្ទ្រិយសង្វរោសុខហួតចូលកសាងខ្លោងទ្វារព្រះមហាគុណកត $100ដុល្លារបានបូជាពធលោកគ្រូសំដែងតាមវត្តកាន់បិណ្ឌ$100សរុប$200សូមអនុមោទនា
តោងឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុនព្រះធัวព្រះសង្ឃសូមព្រះពុនព្រះធัวព្រះសង្ឃជាម្ចាស់អត់នៅតូននោះដល់ខ្ញុំព្រះករុណាអិទៀងវោញាតៃណាងហោតោសុខេតាហោនតោញាតយោតងខំចណែនតងខាភយាមបត្តៃចណែនភយាសោកម្មកាហោនតោសាពេបេបានណេណោណាស្អីលោកគ្រូសំដែងធัวនៅវត្តបសែតលោកគ្រូធម្មបណ្ឌិតក៏សំដែងដែរចឹងចេញម៉ោង6កន្លះចា6កន្លះចាអត់ដល់មួយម៉ោងទេអត់ដល់ម៉ោងហ្នឹងហើយដូចសន្យាថាម៉ោងម៉ាត់អស់8តែដល់មុនណាម៉ោង7កន្លះទៅដល់ណាហ្នឹងហើយបាទ6សាបញ្ញូលើភំឋានធ្វើកម្មជាកម្មរមនោះនេះក៏ត្រាប់ពំបានតោកយ៉ាក្នុងបាក់ប្រានសំសានខ្ញុំសូមអន្តរសាចិត្តប្រាថ្នាព្រះពុនករណាសាននៅជាទីបង្សាប់កាលសាក់តែងក៏ឆ្លាំបងប្រចាំណងកម្មជាគោលឲ្យវល់វល់អន្តុលនឹងភូមិធម្មហេតុតែមិនដឹងធัวបសັດអាសាសាខំសំចិត្តខ្ញុំសូមនមស្ការនៅធัวប្របីពិតវិសេសសត្វនេះឯណាកាត់បងនៅអវជាគឺបណ្ដាញកិលេសហើយព្រះសង្ឃមានអរិយសទ្ធាត្រង់គប់ដោយគុណសិលត្រង់ញាណនឹងមកតញ្ញានកិលេសក្នុងអាត្មាជាបញ្ញខេតាចន្ទ្រកាជាកុសលខ្ញុំសូមអំសេរសីក៏ជាបណ្ឌប្រទោសផលជាមង្គលដល់សពសត្វក្នុងអនុមោទនីឯកតកាំងភេងខវេមមសាវកានាងភេខោនាងរតញ្ញូនាងអញ្ញាកូនដញ្ញោមហាបញ្ញានឹងយតិទាំងសារីពតតោអតិមន្តានឹងមហាមោគលានោធូតវាទាននឹងយតិទាំងមហាកាសបោតបច្ចខុកានឹង
អនរន្ធោអយចាកុលកាណាំងយតិទាំងផតតយោកាលិកោធាយបតតោមញ្ជុសរាណាំងតកផតតយោសីហនេតិកាណាំងយតិទាំងបណ្ឌូលភិរធ្វាចោធម្មកថិកាណាំងបុណោមន្តានេបតតោសង្ឃតេនភិសតាសវុដ្ឋារេណអដ្ឋាងវិភចន្តានាំមហាកចានោទេវកោបថមោឯកតកេងភេងខវេមេមសាវកានាំងភេខោនាំងមនោមយំអភិនិមមន្តានាំងយតិទាំងចលបន្ធកោចេតោវិវត្តតកុសលានាំងយតិទាំងចលបន្ធកោបញ្ញាវិវត្តតកុសលានាំងមហាបន្ធកោអរណវិហារីណាំងយតិទាំងសុភូតិតេខេណៃយានាំងសុភូតិអរញ្ញកាណាំងយតិទាំងរេវតោខតិរៈវណយោឈាយីណាំងយតិទាំងកង្ខារេវតោអរដ្ឋវិរិយណាំងសោណោកោលិវិសោកល្យាណវេករណានាំងយតិទាំងសោណោកដេកណ្ណោលេភីណាំងយតិទាំងសីវលីសច្ឆាធិមត្តាណាំងយតិទាំងវេកលីទវេកោទុតយោសោមអនុមោទនេបតមំលំពិនីវណ្ណយានាំងទុតិយំពោធិរតនៈបលង្កំតតិយំធម្មចក្កំចតុថង្គបរិណពានញ្ញចកុសេនារាយំសង្ឃេចយនឋានណំអហង្គវន្តេមិទូរតោញោមប្រអង្គសូមបង្អន់កាយវាចាចិត្តនមស្ការថ្វាយបង្គំចំពោះសង្ឃេចយនឋានទាំង4តំបន់តំបន់ទី1ដែលត្រង់ប្រសូតនៅព្រៃលំពិនីតំបន់ទី2ដែលត្រង់ត្រាស់ដឹងពុទ្ធកយាតំបន់ទី3ដែលត្រង់សំដែងធម្មចក្របរិណស័យតំបន់ទី4ដែលត្រង់រវត្តខណ្ឌនិព្វានក្នុងនគរកុសិនារាខ្ញុំសូមនមស្ការថ្វាយបង្គំចំពោះសង្ឃវេជ្ជយានឋានទាំង4តំបន់នោះដោយសេចក្តីគោរពអំពីចម្ងាយសូមអនុមោទនាបូជាគ្រឿងសក្ការៈសូមអនុមោទនាយេចពុទ្ធេអតេតាចយេចពុទ្ធេអនាគតាបាយចំចយេពុទ្ធេអហង្គវន្តេមិសម្បតេឱកាសៈខ្ញុំសូមគោរពផន្តេភគវីបាបិតព្រះដ៏មានប្រភាដ៏ចម្រើនយើងខ្ញុំព្រះអង្គទាំងឡាយមានសទ្ធាជ្រះថ្លាបាននាំមកហើយនៅគ្រឿងសក្ការៈទាំងឡាយសូមវេថ្វាយចំពោះព្រះពុទ្ធជាអម្ចាស់ដោយតទៅនេះអូកាសៃមੰងផន្តេបតិបកកន្ធមាលាទីនេះបព្ផានេះសការានេះរតនតយសាពុទ្ធសាពោជេមៈបពតព្រះដ៏មានប្រភាដ៏ចម្រើនយើងខ្ញុំព្រះអង្គទាំងឡាយមានសទ្ធាជ្រះថ្លានឹងវេថ្វាយនៅគ្រឿងសក្ការៈនេះចំពោះព្រះសាស្តាអោព្រះសាស្តាអស់ចាវិមលេស
រុងរឿងវិសេសវិសាលលោកាក្នុងលោកគ្មានពីរប្រៀបដូចសូរិយាពួកមនុស្សទេវតាជ្រះថ្លាវន្តេខ្ញុំសូមបូជាការទាំងឡាយវន្តេដោយកាយសបាយចិត្តនមស្ការគុណត្រៃរតពិតសូមបាននៅចិត្តជួបសប្បុរសសូមបានស្ដាប់ធម៌បានសម្រេចសូមបានកាត់ផ្ដាច់បាបទាំងអស់ទៀនសិលភេវនាជាចិត្តស្មោះសូមរំដោះគ្រោះផុតទុក្ខហងសូមអនុមោទនាដោយបន់ថ្វាយផ្កាសូមសັບសន្តាបានបញ្ញាញៀនចាំងធ្លោះសាញ់ចាំងមង្គផលនិមពៀនអាស្រ័យប្រមយានទៀនសិលបរិសុទ្ធសូមសោយប្រសម្មធម្មរស់សមាបត្តិខ្ពងខ្ពស់ក្រេបរស់វិមុតសូមឲ្យសាសនាសម្មាសម្ពុទ្ធយឺនយូរជាមកុដបរិសុទ្ធទៅហាងសូមអនុមោទនាចឹងខ្ញុំកណាសូមអភ័យទោសអំពីប្រគុណម្ចាស់គ្រប់ព្រះអង្គនិងលោកគ្រូជាទីគោរពស្ការៈនិងព្រះអង្គបញ្ញាបច្ចោតោដែលបានចាត់ចែងកម្មវិធីសម្ដែងធម៌និងរៀបចំនៅទីមហាពោធិព្រឹក្សនេះហើយខ្ញុំបាទនឹងលើកសំណួរដល់សួរទៅលោកគ្រូដើម្បីបានជាទីសំដាប់បន្តទៅទៀតខ្ញុំកណាសួរថាសង្វេកហើយនឹងវិវេកខុសគ្នាយ៉ាងណាសង្វេកោនេះសង្វេកោហើយនឹងវិវេកមានកាយវិវេកចិត្តវិវេកនឹងឧបធិវិវេកឧបធិជាគ្រឿងត្រួតត្រងនៅសេចក្តីទុកចឹងសង្វេកទៅក្នុងទុកនឹងក៏យ៉ាងណាដែលយើងខ្ញុំទាំងអស់បានស្ដាប់តទៅហើយដែលបានធ្វើធម្មយត្រាឡើងទៅកាន់ភ្នំច្រកភ្នំបណ្ឌរវៈហើយនឹងសំដែងនៅធរនៅទីនោះខ្ញុំបានស្ដាប់មកហើយខ្ញុំបាននឹងលើកគាថាមួយក្នុងវិន័យបិដកលេខ13សម្ដែងថាកតិមិគានាំងបវណាំងប្រៃជាដំណើររបស់ពួកមរឹកទាំងឡាយអាកាសោបក្ខណាំងអតិអាកាសជាដំណើររបស់បក្សីទាំងឡាយវិភវកតិធម្មានាំងសក្តិវិនិច្ឆ័យជាដំណើររបស់សង្កតធរទាំងឡាយនិព្វាននាំងអរហតោកតិតិព្រះនិព្វានជាដំណើររបស់ព្រះអរហន្តទាំងឡាយចឹងសូមគ្រប់គ្រូជួយបកស្រាយអាចូលកើតទៅអាចូលទៅទៀតអញ្ចឹងណានៅក្នុងការដែលពុទ្ធបរិស័ទយើងណាហ្នឹងអបរំចិត្តណាយើងដឹងថាចិត្តហ្នឹងគួរដល់ការវឹកហាត់គួរដល់ការអបរំហើយអាចអបរំបានហ្នឹងឯងឲ្យដឹងអញ្ចឹងណាអញ្ចឹងទៅគឺយើងសប្បាយចិត្តប្រឹងប្រែងនឹងអប់រំហ្នឹងឯងត្រូវប្រតិបត្តិហ្នឹងឯងលះកាត់នៅការតោះជាមួយនឹងវ័យហ្នឹងអាហ្នឹងគឺមានដំណើរការប្រព្រឹត្តទៅហើយយើងដឹងថាវ័យមានសិទ្ធិកើតឡើងចឹងក៏ណាយើងព្រមឲ្យវ័យហ្នឹងកើតឡើងចឹងទៅហើយយើងមិនបន្ទោសមិនតោះអាហ្នឹងគឺយើងបានការចេះដឹងច
ំនួសការបន្ទុះតោះជាទុកហើយចម្រើនទៅដោយអវិជ្ជាទៀតហ្នឹងហើយចំនួសហ្នឹងចំនួសការបន្ទុះតោះការទុកចម្រើនដោយអវិជ្ជាហ្នឹងបែរទៅជាមានរីករាយសុខហើយបាននៅការចេះដឹងពីអ្វីវៃយើងមើលមេឃមើលដីសពគ្រប់ទាំងអស់វៃវៃគឺថាវាប្រព្រឹត្តទៅជាធម្មតាធัวហើយជាសង្ខារលោកយើងអត់មានមកចាត់ចែងហួងហែងឲ្យលោកនេះចេះវិញចុះវិញអីទេហ្នឹងគឺដើម្បីឲ្យយើងចូលនៅក្នុងពាក្យដែលថាអានេលៈមូកោណាហ្នឹងឯងកុំឲ្យជាបកគលងងខ្លៅហ្នឹងក៏ណាហ្នឹងឯងហើយអញ្ចឹងនៅក្នុងពាក្យថាសង្វេកោនេះវាខុសពីវិវេកក៏ណាមានពាក្យវេកវេកអីចឹងដែរតែនេះវាសង្វេកហ្នឹងគឺបានដីថាមានបញ្ញាឃើញទុកទោសនៃវដ្តសង្សារព្រោះយោអតបៈហ្នឹងដែលមានលោកនេះជាធំអតបៈហ្នឹងព្រោះហេរិវាមានអត្តាធិបតីដល់ទៅអតបៈវាមានលោកាធិបតីហ្នឹងហើយអញ្ចឹងលោកហ្នឹងវាមានទុកទោសក្នុងលោកទរុណកម្មអីអីផ្សេងផ្សេងហើយផលរបស់បាបអបាយភូមិអីអីទាំងអស់ហ្នឹងអញ្ចឹងទាំងអស់ហ្នឹងបានជាយកអតបៈនឹងឯងជាបឋមធានពិតមែនតែមានហេរៈប៉ុន្តែសង្វេកនេះគឺប្រកបដោយបញ្ញាដែលឃើញលោកនឹងឯងមានទុកមានទោសជារបស់ក្តៅដែលមិនគួរចាប់ប្រកាន់អាហ្នឹងហៅសង្វេកនឹងឯងសង្វេកគោចាំបណ្ណាជាបតតឋាននៃសេចក្តីជាយាមណែឯចំណែកវិវេកនេះគឺថាមានកាយវិវេកចិត្តវិវេកឧបធិវិវេកហ្នឹងគឺណាកាយវិវេកហ្នឹងរាប់តាំងពីសិលទៅចាំសិលទៅហើយក៏ប្រព្រឹត្តទៅនៅក្នុងធុតាំងកិវត្តអីអីផ្សេងផ្សេងហ្នឹងហើយក៏ចូលទៅដល់ការរួបសង្កត់នៅអកុសលនិវរណៈធัวនឹងគឺចិត្តវិវេកហើយគណាគណានឹងឯងហើយដល់ទៅការប្រនិបត្តិក្នុងវិបស្សនាសម្រាប់អរិយមគ្គនឹងលះបង់នៅកិលេសដោយសមុច្ឆេទបហានៈអានឹងចូលដល់ព្រះនិព្វានអានឹងគឺឧបធិវិវេកនឹងវិវេកនឹងហើយការដែលបងឡាំធានលើកឡើងក្នុងរឿងព្រៃណាជាទីត្រាច់ទៅនៃពួកមរឹកហ្នឹងគឺជាការលើកឧបមាដើម្បីបញ្ជាក់មកណានៅក្នុងនៃខាងក្រោយហ្នឹងឯឧបមាហ្នឹងមាន2អញ្ចឹងទៅជាមួយគ្នានឹងអាកាសហ្នឹងក៏ជាទីត្រាច់ទៅនៃភាសាបាសីណាហ្នឹងឯងហើយចំណែកសង្ខារធัวក្នុងភព3ហ្នឹងគឺថាជាទីប្រព្រឹត្តទៅនៃអនិច្ចំទុក្ខំអនត្តាហ្នឹងគឺសេចក្តីវិន័យការប្រែប្រួលការប្រត់ប្រាស់ហ្នឹងឯងឯចំណែកព្រះនិព្វានហ្នឹងឯងគឺថាជា
ជាអារម្មណ៍នៃព្រះអរហន្តទៀតក៏ណាចូលកាន់ផលសមាបត្តិហើយនឹងដំណើរចូលកាន់អនុបាទិសេសៈនិពានចឹងតែនឹងឯងប៉ុន្តែនៅក្នុងសេចក្តីហ្នឹងនិយាយពីចំណុចទី3ក៏ណាសង្ខារលោកហ្នឹងដែលជាទីប្រព្រឹត្តទៅនៃអនិច្ចំទុក្ខំអនត្តាហ្នឹងក៏ជាការសំដែងឲ្យឃើញថាលក្ខណៈរបស់សង្ខារធัวហ្នឹងឯងគឺជាទីប្រព្រឹត្តទៅជាទីត្រាច់ទៅនៃវិបស្សនាក្នុងការកំណត់ដឹងនៅលក្ខណៈរបស់សង្ខារហ្នឹងឯងដូចជាភាសាបសីហិចហើទៅក្នុងអាកាសវេហាឬក៏ថាមរគីមរគាយ៉ាងណាដែលប្រព្រឹត្តទៅក្នុងព្រៃអញ្ចឹងចំពោះវិបស្សនាក៏ប្រព្រឹត្តទៅក្នុងលក្ខណៈ3នៃសង្ខារហ្នឹងហ្នឹងឯងអាហ្នឹងបានចំសេចក្តីត្រង់ដែលថាចូលមកដល់ចំណុចទី4ហ្នឹងគឺព្រះនិព្វានហ្នឹងដែលជាអារម្មណ៍នៃព្រះអរហន្តហ្នឹងឯងអញ្ចឹងក៏ណាហ្នឹងឯងអញ្ចឹងនៅក្នុងសេចក្តីដែលពុទ្ធបរិស័ទយើងយងជាការសំខាន់នៅក្នុងសាសនានេះមិនមែនជាគំនិតដែលប្រព្រឹត្តទៅដោយការសម្គាល់ថាខ្លួនយើងនឹងឯងវាសំខាន់នៅក្នុងលោកនឹងយ៉ាងនេះសំខាន់យ៉ាងនោះដោយអំណាចនៃអហង្ការៈមមង្ការៈអហង្ការៈហ្នឹងគឺក្តីប្រកាន់តែអញមមង្ការៈរបស់អញទៅនោះទេហ្នឹងវាក្រាន់តែថារឿងរ៉ាវនៅក្នុងលោកដែលអត់បានជួបនឹងពុទ្ធសាសនាអត់មានវិបស្សនាប្រព្រឹត្តទៅក្នុងសង្ខារធัวហ្នឹងដល់ទៅយើងបានជួបនឹងព្រះសម្មាសម្ពុទ្ធវិបស្សនាប្រព្រឹត្តទៅក្នុងសង្ខារធัวដូចជាត្រីមច្ឆាជាតិត្រាច់ទៅក្នុងទឹកអញ្ចឹងនឹងឯងមរគីមរគាប្រព្រឹត្តទៅក្នុងព្រៃណាភាសាបសីប្រព្រឹត្តទៅក្នុងលំហអាកាសវេហាវិបស្សនាក៏កំណត់ដឹងនៅលក្ខណៈរបស់សង្ខារបាននៃការមិនសន្សំនៅកិលេសគឺណាមិនសន្សំនៅអវយវ័យដែលជាអារម្មណ៍របស់កិលេសនឹងឯងចឹងលើកលែងតែការសន្សំបន់ដែលព្រះអង្គទ្រង់សំដែងសុខោបញ្ញាសុជាយោណាការសន្សំបន់ដល់មកនៅសេចក្តីសុខហ្នឹងហើយក្រៅតែពីបន់ហ្នឹងគឺអ្វីអ្វីក៏ជាភារៈដែរចឹងសំទៅវានាំឲ្យប្រកាន់ហួងហែងព្រោះវាផ្ទុយពីបន់ហ្នឹងវាជាកិលេសដូច្នេះចឹងទៅអ្វីអ្វីទាំងអស់ហ្នឹងដែលជាអារម្មណ៍របស់កិលេសហ្នឹងវាដូចជាចវាយនៃដែរហ្នឹងឯងចឹងដែលធ្វើឲ្យសត្វលោកនេះសត្វលោកហ្នឹងគឺបញ្ញត្តិបញ្ញត្តិទៅលើសភាពនៃចិត្តដែលប្រកាន់ហួងហែងហ្នឹងណាវានៅក្នុងភាពជាទេសៈនៃកិលេសភាពជាទេសៈនៃលោកធម៌ហ្នឹងឯងចឹងហ្នឹងឯងមិនមែនបំរើតែកិលេសទេតាមពិតគឺជាទេសៈនៃកិលេសតណ្ហាហ្នឹងឯងប៉ុន្តែដល់ទៅកិលេសតណ្ហាហ្នឹងវាមានអីជាអារម្មណ៍នឹងឯងចឹងសត្វលោកហ្នឹងក៏ខ្វាយខ្វល់ដើម្បីអារម្មណ៍របស់កិលេសហ្នឹងហ្នឹងវាទៅជាបំរើលោកធម៌ហ្នឹងទៅដែលលោកធម៌ហ្នឹងជាអារម្មណ៍របស់កិលេសហ្នឹងដើម្បីលៀបយោហ្នឹងឯងសរសើរសពអីឬក៏អត់លៀបអត់យោ
និន្ទាទុកអីនឹងអញ្ចឹងអានឹងកាលណាបើជាអារម្មណ៍របស់គេលេះវាធ្វើឲ្យមានសកម្មភាពប្រព្រឹត្តទៅជាការបំរើនឹងឯងនឹងឯងអាសកម្មភាពដែលកើតពីតណ្ហាហ្នឹងអានឹងឯងគឺឈ្មោះថាជាទេសៈនៅសត្វលោកហ្នឹងជាទេសៈហ្នឹងគឺត្រង់សកម្មភាពដែលកើតអំពីតណ្ហាហ្នឹងនឹងឯងត្រូវឲ្យឃើញអាសកម្មភាពដែលប្រព្រឹត្តទៅជាតួកម្មហ្នឹងមកអំពីតណ្ហាបាទេហ្នឹងបានអាចដឹងថាការអស់តណ្ហាបាទានជាការអស់ទៅនៃកម្មចេតនានៅតែមានអញ្ចឹងប៉ុន្តែមិនសម្រេចទៅជាអភិសង្ខារគឺកម្មមកពីអត់មានតណ្ហាបាទានដែលមានអវិជ្ជាជាឫសគល់ហ្នឹងអញ្ចឹងក្នុងការដែលពុទ្ធបរិស័ទយើងប្រព្រឹត្តទៅដើម្បីជាការមិនសន្សំកិលេសហើយនឹងអារម្មណ៍របស់កិលេសហ្នឹងគឺតល់តែកំណត់ដឹងអត់មានតួខ្លួនយើងនៅក្នុងលោក6នេះកណ្ណាហ្នឹងឯងតល់តែឃើញវិធ័យចិត្តប្រព្រឹត្តទៅក្នុងការដឹកនៅអារម្មណ៍ហ្នឹងឯងប្រកាសជាបរមត្ថឡើងហ្នឹងឯងបានទលំទលាយទេអត់មានចាញ់ប្រៀបលោកនេះទេយើងនៅសម្គាល់ថាមានយើងជាម្ចាស់នៃអ្វីអ្វីគឺយើងនៅចាញ់ប្រៀបលោកនេះនៅភ័យខ្លាចចាស់ភ័យខ្លាចឈឺភ័យខ្លាចទុកលំបាកភ័យខ្លាចប្រាត់ប្រាសចោលរបស់ដែលយើងហួងហែកនឹងរួចទៅនៅធ្វើការបំរើលោកនឹងដើម្បីបានអ្វីអ្វីដោយរឿងតណ្ហាអីអីដែលត្រូវការតែមិនចេះអស់មិនចេះហើយនឹងសំបីជាព្រះរាជាមានអីអីសពគ្រប់ហើយក៏មានបំណងត្រូវការហើយថែមទាំងមានបំណងប្រព្រឹត្តនៅបាបកម្មទុច្ចរិតអីអីទៀតផងដើម្បីឲ្យបានអ្វីអ្វីតាមតែក្តីត្រូវការហ្នឹងវានៅចាញ់ប្រៀបលោកនឹងអញ្ចឹងតែមានប៉ុណ្ណាហើយក៏ដោយនៅភ័យនៅតក់ស្លុតដោយសារសម្គាល់ថាមានយើងនៅក្នុងលោកនេះនឹងឯងចំណុចដែលយើងត្រូវឃើញថានាំមកនៅក្តីសោកក្តីចងៀតចងអល់នោះគឺសម្គាល់ថាមានយើងនៅក្នុងលោកនេះហើយអាមានយើងនឹងនៅត្រង់ណានៅត្រង់ដែលយើងមានអីបានអីហ្នឹងឲ្យតែសម្គាល់ថាយើងជាម្ចាស់នៃអ្វីអ្វីហ្នឹងគឺវាមានតែក្តីសម្គាល់ថាយើងហ្នឹងឯងហើយអាហ្នឹងដែលយើងចូលមកក្នុងព្រះសាសនាហ្នឹងបានចេះបានដឹងកន្លែងហ្នឹងហ្នឹងឯងអត់ចូលមកក្នុងពុទ្ធសាសនាគឺអត់ដឹងទេអត់ដឹងជាដាច់ខាតពីព្រោះខ្លឹមសារក្នុងពុទ្ធសាសនាដែលយើងចូលមកដល់ពុទ្ធសាសនាគឺត្រូវដឹងសង្ខារធម៌ដែលអត្ថាអ្នកអត្តាអានឹងខ្លឹមសារនៃពុទ្ធសាសនាដែលខុសអំពីលទ្ធិសាសនាដទៃលទ្ធិសាសនាដទៃគឺអត់អាចចូលមកដល់ចំណុចដែលថាឃើញសង្ខារធម៌នេះអត្តានឹងបានទេពុទ្ធសាសនាបានមានកន្លែងហ្នឹងដល់យើងចូលមកកន្លែងហ្នឹងបានយើងឃើញថាសេចក្តីសុខពិតប្រកបគឺត្រង់រំលាយអត្តានុទិដ្ឋិហ្នឹងព្រោះអត្តាមែនទេអត់មានទេមានតែសេចក្តីប្រកាន់ទេអញ្ចឹងដល់ទៅពេលបានដឹងទៅវារំលាយអាសេចក្តីប្រកាន់ថាមានយើងអញ្ចឹងទៅវាអត់បញ្ហាអីដើម្បីនឹងថាត្រូវភ័យខ្លាចតក់ស្លុតអីអីអញ្ចឹងទៅគឺយើងឈ្នះសេចក្តីទុកបានហើយដែលទុកអត់មានប្រៀបលើយើងបានទេពីព្រោះវាស្រេចត្រង់ដែលថាវាអត់មានយើងជាម្ចាស់អញ្ចឹងអ្វីអ្វីអត់មានបញ្ហាត្រង់ដែលថាមានឬមិនមានបានឬមិនបានទេព្រោះមានវិធ័យចិត្តដឹងអារម្មណ៍តែប៉ុណ្្នឹងឯងហើយវិធ័យចិត្តអីក៏ដូចជាវិធ័យចិត្តអីអញ្ចឹងនេះឯងដែលជាលទ្ធផលនៃសង្វេគោ
ហើយសង្វេកោនឹងឯងក៏ឲ្យសម្រេចនៅវិវេក3នឹងដែរណាបងដើមទៀនឲ្យមានកាយវិវេកចិត្តវិវេកឧបធិវិវេកនឹងសម្រេចបានដោយអំណាចសង្វេកោណាដែលជាបតតឋាននៃសេចក្តីជាយាមនឹងចឹងសូមកណាគុណចាស់ពុទ្ធបរិស័ទយើងដែលមានបំណងប្រាថ្នាដើម្បីឲ្យបានរួចផុតចាកទុកនឹងទៅយើងមករោគយុទ្ធធัวឲ្យខ្លួនយើងការពិតមានស្រាប់ហើយគ្រាន់តែថាយើងត្រូវពឹងខ្លួនឯងអប់រំបញ្ញា